គ្នាចាខ្ញុំស្រុងនេះថ្ងៃមុនបាន live បានជ្រុលជ្រុះពាក្យសម្ដីមិនតបបីទៅដល់បងបងសមត្ថកិច្ចអញ្ចឹងថ្ងៃនេះនាងខ្ញុំចាស្រុងនេះឈានសុខនហៅដល់ស្រុងនេះសូមមកធ្វើការសុំទោសជាសាធារណៈបើសិនជាបងអូនមានលើសលុះជ្រុះសម្ដីមិនតបបីដល់ប្រការណាមួយទៅដល់បងបងសមត្ថកិច្ចក៏សូមអភ័យទោសដល់នាងខ្ញុំផងនាងខ្ញុំឈប់ live អ្វីប្រទេសណាចាប់ពីពេលនេះតទៅទៀតហើយ សិនជាមានមេឃភ្លៀងផ្គររន្ទះណាចប់ភារកិច្ចចប់ម៉ោងការងារអស់លោកឯងអស់លោកឯងបើមិនដោះអាវស៊ីវិលបើមិនដោះអាវអាញាធរអប្សរាដែរអស់លោកឯងធ្វើការហ្នឹងណាមិនផ្លាស់ប្ដូរអាវហ្នឹងទេណាហើយអស់លោកឯងចូលជ្រក់តែគេកាប់ងាប់ពូប្រជាជននៅទីក្រុងសៀមរាបនេះស្អប់ណាស់គេស្អប់លោកឯងខ្លាំងណាស់ព្រោះទង្វើយំខ្នងណាទង្វើអាត្មានិយមធ្វើបាបរាជឲ្យទឹកភ្នែក សូម្បីតែវីរៈកងទ័ពណាគាត់ក៏បានឃើញវីដេអូរឿយរឿយរបស់ប្រជាជនបង្ហោះពីអាញាធរអប្សរាគ្រប់ទងរំបែបបត់ទាំងអស់ខ្ញុំខឹងណាលោកឯងសាក់ប្រមាណលោកឯងអីក៏មានអំណាចខ្លាំងម្លេះគៀបសង្កត់ធ្វើបាបប្រជាពលរដ្ឋខ្លាំងម្លេះហ៎សាក់ប្រមាណហ៎ប្រាសាទដូនតាខ្ញុំតើខ្ញុំរួមបានមកកាពះមកកាពះយីមិនឲ្យខ្ញុំលក់ទេច្រកអង្គរខាងក្រោយមិនឲ្យលក់ទេតាមកសិនធ្លាប់លក់ធ្លាប់ដូរបានតិចតួចតិចតក់គ្រាន់បានចាស់ច្រំឲ្យរស់រស់ទៅមិនបាច់ចាំមានបានគេទេអត់ឲ្យលក់ទេណាអត់ឲ្យលក់ក៏អត់ទៅចោះប៉ុន្តែអ្នកទាំងអស់គ្នាដឹងទេខ្ញុំនិយាយអ្នកទាំងអស់គ្នាជួយ share ឲ្យថ្នាក់ដឹកនាំសម្ដេចមកហ៊ុនម៉ាណែតសម្ដេចពុកជំទាវម៉ែហ៊ុនស៊ីណាកូនអស់ទ្រាំហើយកូនអត់ចង់ទ្រាំទៀតទេកូនទ្រាំដាញ់បានហើយកូនទ្រាំដាញ់បានហើយកូនទ្រាំដាញ់បាននឹងទង្វើថោកទៀតរបស់ពួកគាត់ហើយជិះកាត់ក៏មិនបានដែរមិនឲ្យគ្នាលក់ហើយជិះឆ្លងកាត់អត់បានទៀតមកហើយគេមានឡានគេមកឡានគេហ្នឹងគេមានកងកម្លាំងគេទប់ស្កាត់គ្រប់ច្រកគ្រប់លហកឲ្យតែថាដងផ្លូវជិះចូលអង្គរហ្នឹងណាចាគឺមានស្ថាប័នអាជ្ញាធរអប្សរាគេទប់ស្កាត់អាគ្នាគេអាមួយហ្នឹងគេមកទប់ស្កាត់គេប្លង់គេគេមានអាដបងគេហ្នឹងមួយបងអត់ឲ្យចូលអត់ឲ្យជិះកាត់ទេណាបងអត់ឲ្យជិះកាត់ទេចំណែកអាមួយទៀតគេទាញទូរស័ព្ទគេមកទៅគេទាញមកថតជាប្រចាំជារៀងរាល់ថ្ងៃគេបោះគេអញ្ចឹងណាចុះបើពួកអស់លោកឯងថតលោកឯងមិនបង្ហោះផងទៅហ៎បង្ហោះទៅមើលចាំមើលប្រជាជនគាត់គេនិយាយមិនខ្លះចាំមើលមើលគេប្រជាជនគេទួងលោកឯងមិនខ្លះហ៎មីសៀវលោកនេះឈឺចាប់ណាមីនេះឈឺចាប់ណាបើពូជសាសដតីធ្វើបាបមីនេះវាមិនឈឺចាប់ទេប៉ុន្តែអាពូជខ្មែរគ្នាឯងជិះឆ្លងកាត់មិនបានលក់មិនឲ្យលក់ហើយណាជិះឆ្លងកាត់ពួកលោកឯងប្រាប់ថាបងឥឡូវច្រកអង្គរខាងក្រោយក៏ឲ្យលក់ទេណាបងតាមកសិនអត់ឲ្យលក់ទេបងផ្លូវខ្លាចគ្រោះថ្នាក់អីចេះចឹងទៅជាអៀតភ្ញៀវជិះចាខ្ញុំអនុវត្តតាមច្បាប់ណាអាជ្ញាធរដាក់មិនមកគឺខ្ញុំធ្វើតាមតែខ្ញុំទៅលក់នៅកន្លែងពនាងជ័យពនាងចំកន្លែងទីតាំងរបស់ខ្ញុំធ្លាប់លក់ធ្លាប់ដូរដល់ពេលវគ្គថ្ងៃគឺស្ងាត់មនុស្សខ្ញុំត្រូវតែជិះរមាក់ហ្នឹងចាជិះចល័តមកលក់នៅទីក្រុងគេហៅថាអង្គរតូចជិះចល័តគ្រប់តំបន់គ្រប់ខេត្តគ្រប់កន្លែងទាំងអស់ឲ្យតែមានលុយឲ្យតែមានចំណូលចូលដើម្បីគ្រប់គ្រងគ្រួសារជិះមកដល់ផ្លូវបំបែកពួកលោកឯងមិនឲ្យខ្ញុំជិះចូលទេមិនឲ្យខ្ញុំជិះឆ្លងកាត់ទេខ្ញុំទៅលក់ក្នុងនាមខ្ញុំជាអ្នកចល័តមួយកន្លែងណាដែលស្ងាត់អស់មនុស្សហើយខ្ញុំត្រូវតែបកមកអង្គរតាមបេនឡានតាមអីចឹងទៅចេះតែលក់ទៅចេះតែឆ្វែលទៅណាឆ្វែលរមមនុស្សឲ្យជួយទិញបានរស់រៀនមានជីវិតប៉ុន្តែអ្នកឯងដាក់កុងត្រូលខ្ញុំឈឺចាប់ណាស់ដាក់កុងត្រូលមិនឲ្យជិះចូលទេមិនឲ្យជិះទេមិនឲ្យជិះឆ្លងកាត់ដាច់ខាតណាដោយមេដៃមួយលើកតឹងប៉ៅនៅកន្លែងឆៃសវត្តចាស់នេះក៏ដោយណាផ្ទះគ្នានៅមណ្ឌល3ណាតតែលោកឯងម៉ោង7បានជិះឡានចេញបានគ្នាមានហ៊ានជិះរមាក់នៅតាមផ្ទះឲ្យចូលទៅផ្ទះណាលោកឯងសាហាវណាលោកអាញាធរអប្សរាច្បាប់ប្រធានការអីគេអីក៏សាហាវខ្លាំងម្លេះជិះកាត់អត់បានមិនឲ្យគ្នាលក់ណាក៏ឲ្យទៅចោះសុកចិត្តងាប់ទៅគេមកឲ្យលក់ឲ្យហ្នឹងជិះកាត់អត់បានទៀតទប់ស្កាត់ថតមុខថតក្រោយហើយបើថតមិនក៏មិនផោះទៅសេខាប់សិនមកចាំមើលមើលខ្មែរទូងល្បីខ្លះទូងក្បាលលោកឯងមិនខ្លះអញឡើងខ្លាចងាប់ហើយមកមិនរើបំរាស់ទេណាពិភពលោកមិនដឹងទេ អ្នកជប់ពិតអ្នកជប់ផ្ទាល់រាល់ថ្ងៃมันមានការឈឺចាប់ពីសំណាក់អាញាធរអប្សរាធ្វើបាបប្រជានុរាស្ត្រប្រជាជនទុនខ្សោយក្រខ្សត់ធ្វើបាបណាស់តែបើថាពួកប្រជាជនពួតដៃគ្នាពួតដៃគ្នាប្រឹងជាកម្លាំងចង្កឹះមួយបាច់កាច់មិនបាក់គឺពួកនឹងអត់ហ៊ានទេគ្រប់ទម្រង់បែបបត់ហើយណាគ្រប់ទម្រង់បែបបត់ហើយលោកអាញាធរអប្សរាខ្ញុំស្ដាយណាស់ណាខ្ញុំស្ដាយខ្ញុំចង់ឲ្យអង្គការ UNESCO ដកពាក្យថាឈ្មោះអាញាធរអប្សរានឹងចេញឲ្យគាត់បំរើការដដែលចុះប៉ុន្តែកុំដាក់ឈ្មោះថាអប្សរាពាក្យថាអប្សរាគឺជាខ្មែរអឺអប្សរាគឺជាអឺបុព្វបុរសដូនតាខ្ញុំជាអ្នកដាក់ពីរោះរណ្ដំណាស់ពីរោះរណ្ដំណាស់រំលវុតលវុនទុនភ្លុនណាមិនមែនមានចរិតយងខ្នងកាច់សាហាវដោយពពួកគាត់ចិត្តអាក្រក់កណ្ដេរថៃដេរឆានបែបនេះទេណាដាក់ទៅដាក់ដាក់ឈ្មោះអាញាធរអីក៏ដាក់ទៅកុំឲ្យទៅដាក់អាញាធរអប្សរាពាក្យថាអប្សរាគឺផោផង់ណាផោផង់ណាស់កុំយកឈ្មោះដូនតារបស់ខ្ញុំដែលដាក់មកលើប្រាំងប្រាសាទអប្សរាពាក្យថាអប្សរាគឺផោផង់បរិសុទ្ធទុនភ្លុនលវុតលវុនថ្លៃធ្នូមិនមែនមានចរិតដេរឆានដូចពួកគាត់ទេហើយយកឈ្មោះអប្សរាមកដាក់នៅលើឈ្មោះពួកគាត់អ្ហ្មិចដាក់គាត់ពួកឈុតខ្មៅឬមួយក៏របប3ខែ3ឆ្នាំ8ខែ20ថ្ងៃអីទៅដាក់អញ្ចឹងទៅដាក់អាញាធម3ឆ្នាំ8ខែចា20ថ្ងៃទៅវាសមនឹងទង្វើនឹងចរិតនឹងកាយវិការរបស់អស់លោកឯងខ្ញុំថាខ្ញុំទ្រាំណាស់ខ្ញុំមិនចង់និយាយទេខ្ញុំមិនចង់ប៉ះពាល់ដល់ពួកគាត់ទេ ជាដំបូងនាងខ្ញុំជ្រុងនេះសូមគ្រប់ជម្រាបសួរចាទៅដល់បកណាត្រង់អស់លោកលោកស្រីនិងកញ្ញាជាពិសេសសម្ដេចពុកជំទាវម៉ែហ៊ុនស៊ីណាតបងហ៊ុនម៉ាណែតជាទីគោរពដ៏ឧត្តមឧត្តមទទួលការគោរពស្រឡាញ់ពីប្អូនស៊ីលងនេះពីចម្ងាយផងខ្ញុំឃើញសំណេរមួយដែលបងសាវន្ធឿនគាត់បាននិយាយថាបើយើងក្រកុំបង្កបញ្ហាខ្ញុំអត់ចង់បង្កបញ្ហាទេប៉ុន្តែខ្ញុំទ្រាំលែងបានហើយវាដល់កហើយដល់កហើយខ្ញុំអត់ចង់មានរឿងអ្វីជាមួយពួកគាត់ទេខ្ញុំអត់ចង់ទេខ្ញុំអត់ចង់ទេគាត់ថាម៉េចខ្ញុំធ្វើតាមធ្វើម៉េចខ្ញុំធ្វើតាមគេមិនឲ្យលក់ចកខោយអត់ហ៊ានលក់ទេអត់ឲ្យលក់តាមកសិនអត់ហ៊ានលក់ទេជិះទៅបដាទៅលក់នៅភូមិបដាអញ្ចឹងទៅជួការទៅកន្លែងពនាងជិះពនាងចោមជួការថ្ងៃឡើងអត់មានមនុស្សឡើងព្រះអង្គជាព្រះអង្គចំស្ងាត់ត្រឹមម៉ោង12គឺស្ងាត់មនុស្សហើយស្ងាត់ទ្រីងហ្មងក៏បកលមកវឹងឆ្ពោះមកអង្គតូចប៉ុន្តែក៏ដាក់កម្លាំងទប់ស្កាត់អត់ឲ្យយើងជិះចូលទេទាំងដែលយើងអត់បានលក់ទេកន្លែងដែលគាត់ហាមឃាត់យើងគ្រប់ហើយវិន័យគ្រប់ហើយមិនចង់មានរឿងដោយសារតែមិនចង់មានរឿងនឹងឯងទៅគ្រប់តាមវិន័យរបស់ពួកគាត់ប៉ុន្តែទប់ស្កាត់ផ្លូវមិនឲ្យជិះចូលទៅលក់ទៀតគិតអីហើយខ្ញុំត្រូវការនិយាយខ្លះហើយខ្ញុំសុំបញ្ជាក់ខ្ញុំអត់ចង់ប៉ះពាល់ដល់គាត់ទេប៉ុន្តែពួកគាត់ព្យាយាមធ្វើបាបខ្ញុំឲ្យខ្ញុំដើរដល់ផ្លូវទាល់យ៉ាងទៅគាត់ធ្វើការអាញាធរអប្សរាគាត់ចង់ធ្វើអ្វីបានតាមអំពើចិត្តគាត់មិនមានឡានគេនឹងដឹកកងកម្លាំងគេនឹងដាក់រាយតាមគោលដៅនីមួយៗចង់ធ្វើបាបស្រុកនេះដល់ណាទៀតខ្ញុំប្រាប់ហើយថាមនុស្សខ្ញុំសុំតែសុកទេទុកផ្លូវឲ្យខ្ញុំរស់ផងបងអាញាធរអប្សរាអើយខ្ញុំអត់ចង់ទេបងប្អូនអាញាធរអប្សរានៅក្រោមអវាទមេក៏គាត់ដឹងពីបេះដូងដឹងពីទឹកចិត្តរបស់បងស្រុកនេះគឺជាមនុស្សដ៏ស្មោះត្រង់និយាយម៉ាត់ណាម៉ាត់នឹង គេមិនឲ្យលក់ខាងក្រោយអត់ទៅទេគេឲ្យលក់កសិនអត់ទៅទេសុកចិត្តជីទៅលក់នៅភូមិបដាស្រះស្រង់អីចឹងទៅកន្លែងដែលគេអនុគ្រោះឲ្យយើងយើងទៅទៅទៅឆ្ងាយឆ្ងាយពីកន្លែងតំបន់ដែលពួកគាត់ហាមឃាត់ទៅជីមកដល់ចេញពីកន្លែងព្រះអង្គជ័យព្រះអង្គចោមមកដល់ធម្មតាស្ងាត់មិនហើយក្នុងនាមយើងជាមេគ្រួសារស្វាស្វែងណាស់មិនខ្លាចការនេះអត់ទេអត់ខ្លាចទេពុះពៀគ្រប់ឧបសគ្គទាំងអស់តស៊ូណាមើងម៉ាត់ម៉ត់ចត់មិនចោះចាញ់មិនរាថយនឹងព្រំលិខិតទេទោះជាមានឧបសគ្គខ្ញុំតែងតែសរសេរសំណេរចេញពីផ្ទះកូនឲ្យពោម៉ាក់អកូនពៅឲ្យពោម៉ាក់ម៉ាក់អូនឲ្យពោម៉ាក់លុកដាច់ដាច់បានលុយច្រើនច្រើនជូនអូនទៅលេងជុងយូយប់ឡើងអត់ដឹងថាម៉ាក់ទៅប្រឈមមុខនឹងអីគេខ្លះទេកូនអើយកូនខ្ញុំអត់ចង់ទេបងប្អូនខ្ញុំអត់ចង់ប៉ះពាល់ទេខ្ញុំអត់ចង់ទេខ្ញុំដឹងថាខ្ញុំប៉ះពាល់ដល់ពួកគាត់គាត់មិនឲ្យខ្ញុំសុខទេគាត់តែផឹកមិញនេះគេជិះឆ្វែលម៉ូតូ3ម៉ូតូទៅហើយគេមកថតផ្ទះខ្ញុំគេមកថតលបងផ្ទះខ្ញុំថតអីថតចុះថតអីថតចុះតែកុំធ្វើបាបខ្ញុំទៀតបើចង់ធ្វើបាបខ្ញុំទៀតបើចង់វាយលបងផ្ទះខ្ញុំចោលវាយបានវាយបានខ្ញុំអត់ស្ដាយទេប៉ុន្តែចេញលុយ10000ដុល្លារដែលខ្ញុំខ្ចីអង្គការទៅបងគេបាន2ខែយកមកធ្វើលបងដោយសារខ្ញុំហត់នឿយនឹងកាយខ្ញុំហត់នឿយចិត្តណាស់រដូវវស្សាម្ដងម្ដងខ្យល់ភ្លៀងកន្ត្រាក់របងសំណាញ់ឈើប្រប៉ុនកូនដៃប្រប៉ុនកដៃប្រប៉ុនកពួតដៃដៃវានៅខ្យល់កន្ត្រាក់បក់មកសួរអ្នកចិត្តខាងទៅសួរអ្នកចិត្តខាងទៅរបងខ្ញុំដួលរៀបចេញអាក្រៅអាខ្លះទៅក្រៅអាខ្លះមកក្នុងអាខ្លះទៅក្រៅដេកដួលហើយឃើញតែទូផ្ទះត្រងោលតោកនរណាគេឈ្នះមានកម្លាំងដើរកាប់កូនឈើយកមកដាក់ធ្វើរបងបើទិញក្រាក់គេក៏ថ្លៃវាអត់មានប្រាក់ចាយគិតណាស់ចំណូលចូលតិចចំណាយច្រើនមិនអាចទេកូនរៀនផងចូលរយៈកាលមួយខែជាងនេះអ្នកនរគ្នាដែលខ្ញុំខំមកសង្កត់ចិត្តយើងព្យាយាមកុំប៉ះពាល់ពួកគាត់ធ្វើអីកាលមេចាស់នៅអត់ដូរមេថ្មីមកអ្នកទាំងអស់គ្នាខ្ញុំនិយាយមែនណាមេចាស់មានព្រំវិហារធម៌ណាមេចាស់មានព្រំវិហារធម៌ទុកពេលឲ្យយើងលក់1ម៉ោង1ម៉ោងជាងដល់ម៉ោងពួកគាត់ធ្វើការអញ្ចឹងយើងដឹងមេចិត្តល្អយើងក៏ដឹងម៉ោងទូនាទីពួកគាត់ធ្វើការកុំឲ្យត្រូវមាត់ថ្នាក់លើពួកយើងជិះចេញចឹងទៅខ្ញុំជិះទៅលក់នៅព្រះអង្គជ័យព្រះអង្គចំចឹងទៅភូមិបដាក់អញ្ចឹងទៅខ្ញុំមិនឲ្យអប្សរានៅក្រោមអវ៉ាតមេត្រូវមាត់ទេពួកគាត់ល្អល្អអញ្ចឹងយើងគាត់យកយល់យើងឲ្យយើងពេលយើងលក់1ម៉ោង1ម៉ោងគ្រាន់បានរស់ដែរឆក់ក្រោយនឹងភ្ញៀវបុកចេញមកតែដល់ពេលដូរមេថ្មីលោកអើយចាប់ហ្មងដូរមេថ្មីចាប់បងប្អូនខ្ញុំជាមនុស្សម្នាក់ដែលតស៊ូណាស់ខ្ញុំជាមនុស្សម្នាក់ដែលត្រង់ណាស់ខ្ញុំចង់ដល់បានសេចក្តីសុខសន្តិភាពទេខ្ញុំមិនចង់ប៉ះពាល់គេទេប៉ះពាល់គេយើងក្រយើងអត់យើងគ្មានអ្វីតស៊ូនឹងគេទេដូចបងសាមិនទឿនគាត់មានសម្លេងគាត់បង្ហោះបើយើងក្រយើងកុំបង្កឲ្យមានរឿងពួកយើងគ្មានឋានៈបុណ្យស័ក្តិអ្វីទៅតបតជាមួយគេទេអូនខ្ញុំសៀវទុកទៀតផុសទៀតបងសាមិនទឿនគាត់និយាយបើយើងក្រទឹកមាត់យើងសាប់ណាស់យើងត្រូវក៏គេឲ្យយើងខកអញ្ចឹងមានតែព្យាយាមកុំធ្វើឲ្យមានកំហុសកុំធ្វើឲ្យមានរឿងប៉ុន្តែនេះខ្ញុំអត់ទេខ្ញុំអត់មានចង់ប៉ះពាល់ក៏ទេខ្ញុំខឹងខ្លាំងពេកខ្ញុំទ្រាំឡើងបានលក្ខណៈដល់កសូម្បីតែជីកាត់ក៏អត់បានចុះគាត់អភិវឌ្ឍអីអភិវឌ្ឍដល់ថ្នាក់ហ្នឹងអនុវត្តច្បាប់អីដល់ថ្នាក់ហ្នឹងមេចាស់នៅគាត់អត់ដល់ថ្នាក់ហ្នឹងទេគាត់មានព្រំវិហារធម៌ខ្ញុំនៅតែនិយាយដដែលពួកអប្សរាមានអ្នកល្អមិនមែនថាអប្សរាឲ្យតែអប្សរាពួកសត្វពួកអាក្រក់ទេអត់ទេអ្នកល្អខ្ញុំថាល្អមេល្អខ្ញុំថាល្អមេមិនល្អខ្ញុំថាមិនល្អយើងក្រទឹកមាត់យើងសាបយើងគ្មានអ្វីទៅតបតនឹងគេទេយើងក្រយើងត្រូវក៏យើងខុសខ្ញុំយល់បងខ្ញុំយល់ ប៉ុន្តែខ្ញុំនិយាយបានធូរត្រង់ខ្លះទៅខ្ញុំមិនចង់បានចាំងខ្ញុំអត់ចង់ចាញ់ឈ្នះអ្នកណាទេខ្ញុំអត់ចង់ចាញ់ឈ្នះអាជ្ញាធរអប្សរាទេហើយមិញនេះម៉ែឪខ្ញុំគាត់ឃើញព័ត៌មានខ្ញុំ live វា viral វាផ្ទុះខ្លាំងគាត់បារម្ភព្រួយខ្លាចគេធ្វើបាបកូនគាត់ទេមកថាកូនអើយកូនថ្ងៃអត់រួចខ្លួនទេកូនថ្ងៃកុំទៅតបតជាមួយគេអ្នកមានអំណាចកូនអើយម៉ែប្រាប់ហើយឪប្រាប់ហើយកូនស្ដាប់ម៉ែឪទៅកូនគេធ្វើអីធ្វើទៅម៉ែអើយឪអើយនិយាយមួយម៉ាត់ឡើងខ្លីខ្ញុំតបទៅគាត់វិញចឹងក្តុកក្តួលខ្ញុំថាបើសិនជាកូនអត់មានកូនម្នាក់បើសិនជាកូនស្លាប់ម៉ែឪនៅមានកូន4នាក់ទៀតអ្នកទាំងអស់គ្នាដឹងមិនអត់លោកទាំងពីរតបមកថាមិនអត់អ្នកទាំងអស់គ្នាម៉ែឪដឹងថាម៉ែឪនៅមានកូន4នាក់ទៀតប៉ុន្តែកូនស្រីម៉ែទី2មីទី2នេះល្អណាស់ល្អអត់ខ្ចោះស៊ូអត់មកឯងអ្នកទាំងអស់គ្នាឲ្យតែមានប្រាក់ផ្ញើទៅឲ្យលោកឪពុកអ្នកម្ដាយប្រចាំខែថ្ងៃសិលពួកគាត់ទៅសិលរាល់សិលអញ្ចឹងខ្ញុំត្រូវការផ្ញើមួយខែមួយខែខ្ញុំត្រូវការផ្ញើម៉ែឯងចង់ហូបអីហូបទៅម៉ែបាញ់ឆាវអីបបរអីដែលគេជីឆ្លងកាត់មុខផ្ទះយើងឲ្យគាត់មានប្រាក់ហូបព្រោះបងស្រីទី1ជាពាក់បំណុលរុំរួតបងស្រីទី1នំពេញជាពាក់បំណុលរុំរួតអាទី3ក៏ជាពាក់បំណុលអាទី4ជាពាក់បំណុលអាទី5ទៅថៃពលករថៃ10 20ឆ្នាំហើយគ្នាគ្មានអ្វីទេអត់មានអីទេអញ្ចឹងគោលចំហធំបំផុតគឺលើបងស្លុងនេះខ្ញុំសូមបញ្ជាក់ខ្ញុំមិនចង់ឈ្នះចាញ់ជាមួយលោកអាញាធរអប្សរាទេប៉ុន្តែគាត់ទុកផ្លូវឲ្យខ្ញុំរស់ផងឲ្យខ្ញុំមានជីវិតជីវ៉ារស់ចិញ្ចឹមកូនខ្ញុំឲ្យពួកគាត់ធំធំអស់ផងកម្រៃរាល់ថ្ងៃចំណូលរាល់ថ្ងៃបានខ្ញុំបែងចែកពីមុនខ្ញុំលក់ដូរដាច់កូនខ្ញុំអាទី2គាត់រៀនគាត់ចិត្តចូលចិត្តដាច់សកលចូលឆ្នាំទី2ហើយឲ្យចាយមួយថ្ងៃ10000ពួកគាត់ថ្នាក់ធំហើយដល់ទៅពេលម្ដាយរត់បានម៉ែផ្ញើទៅឲ្យមកតែ5000កូនអើយម៉ាក់ប្របាក់រលុយណាស់ពេលនេះគឺទប់ស្កាត់គ្រប់កន្លែងស្រុកទេសយើងក៏ស្ងាត់ខ្ញុំអត់ចង់ត្រាំម៉ាមនុស្សស្លុងនេះដោយបងបងប្អូនសំបីតែលោកគ្រូអ៊ុនសារ៉ាក៏ដោយក៏គាត់លើកយករូបរបស់ខ្ញុំទៅដាក់ដែរបើសិនជាដូចអ្វីដែលស្លុងនេះនិយាយសូមអាជ្ញាធរអប្សរាបំភ្លឺមនុស្សខ្ញុំចូលចិត្តរស់នៅជាមួយទូសពិតនឹងការនិយាយត្រង់ខ្ញុំអត់ចូលចិត្តបញ្ចិចបញ្ចើប៉ុនលើសគេអត់ទេយើងជាមនុស្សត្រង់អញ្ចឹងអ្នកដែលគេមិនត្រង់គេអត់ចូលចិត្តយើងអ្នកត្រង់ទេអញ្ចឹងមានតែអ្នកត្រង់អ្នកដែលចូលចិត្តរស់នៅជាមួយការពិតដូចបងទៅគេពេញចិត្តយើងតែសម្រាប់អ្នកដែលគេអត់ចូលចិត្តយើងនិយាយត្រង់ពិតប្រកបគេអត់ចូលចិត្តយើងទេគេមើលប្រកាច់ផ្លើសយើងចេះមួយចេះពីរគាត់ភ័យណាគាត់ថាកូនគាត់មាន4នាក់ទៀតប៉ុន្តែកូនគាត់ម្នាក់នេះគឺល្អអត់ខ្ចោះកូនឯងមានបញ្ហាឧទាហរណ៍គេចាប់ដាក់គុកដាក់ច្បាប់កូនឯងមានរឿងអីអ្នកណារស់ស៊ីចិញ្ចឹមកូនឯងចាំម៉ែចាំឪទៅកូនអើយកូនស្រីម៉ែកូនឯងប្រកបដោយធម៌ណាស់អ្នកទាំងអស់គ្នាខ្ញុំអត់ចង់ឲ្យអ្នកទាំងអស់គ្នាស្ដាប់សម្លេងវយម៉ែឪខ្ញុំទេខ្ញុំផ្ញើទៅអញ្ចឹងទៅពេលគាត់មកពីសិលគាត់ជូនបនយើង3ឲ្យជូនបនយើងឲ្យយើងសាធុ3ដងកូនឯងបានទទួលផលអានិសង្សដែលម៉ែឪបានទៅធ្វើបានស្មើគ្នាណាកូនឯងកតញ្ញូនឹងម៉ែឪណាខ្ញុំធ្លាប់បង្ហោះសំណេរលោកឪពុកខ្ញុំដែរខ្ញុំថាឪអើយកំភៃឪបើអត់ពីកូនមួយងាប់កូនមួយក៏ខ្ញុំមានមហាជនមានសប្បុរសជនជួយចិញ្ចឹមឯងឪឯងជួយចិញ្ចឹមកូនខ្ញុំជួយដោះអង្គការជំនួសខ្ញុំអញ្ចឹងបានថាអ្នកទាំងអស់គ្នាមុននឹងធ្វើអ្វីមួយសម្រាប់ចិត្តធ្វើអ្វីមួយអ្នកទាំងអស់គ្នាត្រូវគិតឲ្យបានដិតដល់គិតហើយចាំយើងគូសដូចបងស្លុងនេះគិតខ្លីមួយពេលវាខ្ជិល។ វា4 5ឆ្នាំហើយរបងនេះរបងខ្មៅហ្នឹងរបងសំណាញ់ខ្មៅហ្នឹងសម្រាប់ចាត់យកលុយអង្គការ10000ដុល្លារធ្វើរបងមាននេះចិត្តវាធំណាស់ដរាបណាខ្ញុំមានជីវិតខ្ញុំមានការតស៊ូខ្ញុំរកដោះអង្គការឲ្យរួចហើយបើពួកគាត់គិតតែអញ្ចឹងគិតអាម៉េចលក់ច្រកក្រោយបន្តិចបន្តិចក៏មិនឲ្យលក់លក់តាមកសិនក៏មិនឲ្យលក់ក៏ខ្ញុំអត់ហ៊ានប្រឆាំងខ្ញុំសុំទោសខ្ញុំអត់ហ៊ានប្រឆាំងទេអ្នកទាំងអស់គ្នាហើយអាញាធរអប្សរានៅក្រមមន្ត្រីអាញាធរអប្សរាមន្ត្រីមេនៅតាមតំបន់ក៏គាត់ដឹងដែរមនុស្សបងជ្រុងនេះគឺជាមនុស្សម្នាក់ដែលស្លូតត្រង់ចូលចិត្តធ្វើឲ្យតែមហាជនបានសើចសប្បាយមិនចូលចិត្តត្រាំម៉ាមិនចូលចិត្តបង្ហូរទឹកភ្នែកចូលចិត្តរំអត្រអត្រឹកឲ្យតែ fan បានសើចក៏ខ្ញុំបានបនដែរអ្នកខ្លះចូល comment ថាបងអើយខ្ញុំកំពុងសេតអ្នកខ្លះកំពុងសេតឆ្លោះគ្នាមួយប្តីប្រពន្ធឃើញវីដេអូបងរំអត្រអត្រឹកគាត់សាច់ឡើងហើយទឹកភ្នែកចូលមក comment បងអើយបងឯងបានបនណាបងម៉ែឪខ្ញុំព្រះរស់ឲ្យពរជ័យពីចម្ងាយពរជ័យព្រះរស់របស់ខ្ញុំគឺស័ក្តិសិទ្ធិណាស់សូមឲ្យកូនជាផុតពីទុក្ខទាំងឡាយសូមឲ្យមហាជនអាណិតស្រឡាញ់កូនខ្ញុំមកកាន់តែច្រើនព្រោះកូនខ្ញុំកតញ្ញូនៅឪពុកម្ដាយអ្នកទាំងអស់គ្នាដឹងអត់រត់តែម្នាក់ខ្ញុំចូលចិត្តឆ្លោះបញ្ចាំងតែការពិតទេអ្នកទាំងអស់គ្នាតែចាយមួយពូជវិលជុំមកអ្នកទាំងអស់គ្នាយល់អត់យល់វិលជុំមកឪពុកម្ដាយខែណាដែលខ្ញុំរកបានផ្ញើតែ20ម៉ឺន fan ជូនលុយ50000 100000 10000 20000អីដកទុកដាក់ថតផ្សេងកាបូបហ្នឹងក៏វាមានថតច្រើនដាក់ផ្សេងអាលុយ fan ឲ្យដាក់ផ្សេងសន្សំឲ្យបានច្រើនទៅដូចថាខែហ្នឹងយើងត្រូវផ្ញើឲ្យម៉ែឪ20ម៉ឺនអញ្ចឹងយើងបានលុយ fan បន្តបន្សំពីលើអញ្ចឹងយើងបានឲ្យឪម៉ែយើងច្រើនជាងអា20ម៉ឺនជាប្រាក់ខែគោលចុះនិយាយថាប្រាក់ខែគោលដែលបងផ្ញើជូនលោកទាំងពីរសន្សំអត់ហ៊ានស៊ីខ្លួនឯងទេអ្នកទាំងអស់គ្នាអត់ហ៊ានស៊ីទេលុយ fan ឲ្យ5000 10000សន្សំទុកមួយដុំមកដល់ផ្ទះដកទុកមួយដុំនេះលុយ fan ឲ្យហើយបើមិនជឿអ្នកទាំងអស់គ្នាអាចស្ដាប់សំឡេងម៉ែឪខ្ញុំបានថាម៉ែអើយអឺយើងឯងថ្ងៃផ្ញើច្រើនម៉ែកូនខែនេះជួការ30ម៉ឺនជួការ28ម៉ឺនជួការ20ម៉ឺនអីចឹងទៅពួកបងធ្លាប់ផ្ញើតែ20 20ម៉ឺនទេទៅពេលគាត់សួរយើងចឹងម៉ែអើយម៉ែអានឹងលុយ fan ឲ្យអញ្ចឹងកូនសន្សំទុកឲ្យម៉ែឯងហើយឲ្យទៅវត្តទៅបានបនដល់ម្ចាស់ដើមទៀនប្រធានដើមបនម្ចាស់លុយគេផងផ្សាយមេត្តាមកនិយាយមែនណាមនុស្សខ្ញុំចូលចិត្តសប្បាយណាជាងបានថាអ្នកទាំងអស់គ្នាអើយបើសិនជាបងស៊ីលងនីមានរឿងបញ្ហាអីជាមួយអាញាធរអប្សរាគាត់មិនមកអីមកលើបងអីចឹងអ្នកទាំងអស់គ្នាជួយចាំម៉ែឪបងផងបងមិនខ្លាចនៅសេចក្តីស្លាប់ទេប៉ុន្តែបងខ្លាចតែអត់មានអ្នកណាចាំម៉ែឪបងព្រោះគោលចំហមេគ្រួសារជាអ្នកផ្គត់ផ្គង់ដួលហើយដួលហើយដួលហើយខ្ញុំអស់កម្លាំងខ្ញុំបាក់ទឹកចិត្តសម្រាប់ខ្ញុំចាស់សម្រាប់ចាស់ខ្ញុំមិនខ្លាចនៅសេចក្តីស្លាប់ទេគ្មាននរណាម្នាក់កិច្ចនឹងអំពីសេចក្តីស្លាប់បានឡើយតែខ្ញុំសូមស្លាប់ដោយមានកិត្តិយសស្លាប់ដោយមានភាពថ្លៃថ្នូរស្លាប់ដោយមហាជនជួយដឹងជួយឮស្លាប់ដោយមហាជន fan ជួយដឹងឮថាបងជាមនុស្សម្នាក់ដែលល្អបើចាទុកជាប្រវត្តិសាស្ត្រនិយាយដល់ថ្នាក់ហ្នឹងហ្មងទៅនឹកបងផងថ្ងៃកុំនិយាយប៉ះពាល់ដល់គេកូនម៉ែអើយម៉ែកូនអត់ចង់ទេម៉ែកូនអត់ចង់ទេឪអើយហើយកុំខ្លាចគេពេកបើខ្លាចគេពេកគេជន់ហើយគេធ្វើបាបកូនហើយម៉ែអើយឪអើយមនុស្សសិលនេះចូលចិត្តសន្សំតែសន្សំសុខចូលចិត្តយកញាតចិត្តខាងធ្វើជារបងមិនចូលចិត្តយកញាតធ្វើជាសត្រូវទេអ្នកចិត្តខាងជុំចិត្តស្រឡាញ់ស្លុងនេះខ្លាំងណាស់បើស្លុងនេះមានរឿងអ្វីគឺមកស្រស់គ្នាណាផឹកមិញពូនចិត្តខាងនឹងមកឃើញអប្សរាគេឆ្វែលថត3ដងហើយឯងមានរឿងអីវើយចិត្តខាងគ្នាពូអត់ចោលទេខ្ញុំអរគុណខ្លាំងណាស់ពូ បើសិនជាខ្ញុំគ្រាន់តែខ្ញុំនិយាយកាប់ពិតពួកវាដល់កពេកទៅហើយធ្វើបាបខ្ញុំរយៈកាលចូលមួយខែជាងហើយមិនមែនធ្វើម្ល៉េះខ្ញុំទេអ្នកលក់ដែលគ្នាបានកម្រៃតិចតួចនឹងហើយភាកច្រើនសិតតអ្នកភាកសិតសិតតអ្នកភាសឹកអ្នកទាំងអស់គ្នាខ្លះមកគ្នាមកពីប៉ោយប៉ែតខ្លះណាគ្នាមកពីអូបីជាន់កាត់លមកលក់ពងទាកូនតិចតួចអីចឹងទៅប្រហាត់តិចតួចអីចឹងទៅប៉ុន្តែគេទប់ស្កាត់ដេញគ្មានត្រាបណីជីឆ្លងកាត់ក៏អត់បានបើសិនជាស្លាប់ខ្ញុំម្នាក់នេះហើយលោកអាញាធរបងបងអាញាធរអប្សរាគាត់មានដំណោះស្រាយធ្វើឲ្យពួកអ្នកលក់គាត់មានទីតាំងពិតប្រាកដមានកន្លែងលក់ដូរចិញ្ចឹមកម្រៃឲ្យបានកម្រៃតិចតួចគាត់ចិញ្ចឹមកាពះគាត់ពិតប្រាកដរាល់ថ្ងៃនឹងបានឲ្យគាត់លក់ចុះខ្ញុំសុខចិត្តស្លាប់ដើម្បីឲ្យប្រជាជនទាំងអស់ហ្នឹងគាត់រស់ចុះឲ្យគាត់រស់ទៅកុំធ្វើបាបអាណិតណាស់កុំធ្វើបាបពួកគាត់ខ្ញុំសុខចិត្តជីវិតខ្ញុំមួយខ្ញុំដូរណាខ្ញុំដូរយកឲ្យទៅអ្នកទាំងអស់គ្នាគាត់បានរស់ទៅឲ្យបានលក់តិចតិចបានហូបផងអាណិតណាស់លោកអើយដាច់បាយហើយនិយាយប្រាប់ខ្ញុំជ្រុងនេះអើយបងដាច់បាយហើយបាក់ណាអូនអើយអូនពងទាក្រប50ក្របនៅទាំងអស់ពងទាគាត់ភេសឹកអ្នកខ្លះមកពីអូ3ជាន់អីចឹងទៅខ្ញុំស្បត់ចំពោះថ្ងៃកម្ពស់នេះអ្នកទាំងអស់គ្នាមនុស្សខ្ញុំមកអត់ចូលចិត្តត្រាំមកទេហើយមកចូលចិត្តនិយាយត្រង់សំបីតែបងបងថុកថុកពូពូថុកថុកណាក៏គាត់ឃើញទង្វើអាញាធរអប្សរាធ្វើមកដាក់ពួកខ្ញុំប្រផាត់ប្រភីងលក់ភ្នែកដល់កញ្ចឹងកតាំងពីដូមេថ្មីមកអោមេអើយមេហើយបងគ្រប់គេណាសំបីតែគាត់ដេញបងម្សិលមិញនឹងក៏ដោយគាត់ដេញខ្លួនឯងមិនអស់ចិត្តអាសូរតែដេញបងហើយបងអត់ទៅបងទៅតើគេដេញហើយថាមេអើយមេខ្ញុំចុកជើងខ្ញុំមកខ្ញុំដើរមកតាំងពីយើងដើរតាំងពីបេនឡានខាងត្បូងមករហូតមកដល់ហ្នឹងចឹងចុកជើងញើសជោកដាប់ខ្លួនញើសអ្នកទាំងអស់គ្នាយើងធ្លាប់ជិះលម៉កប៉ុន្តែការឆ្លងកាត់វាពិបាកការឆ្លងកាត់ជិះលម៉កការឆ្លងកាត់នឹងវាពិបាកសុកចិត្តបោះបង់ចោលក៏អស់លម៉កទូចនឹងរុញដើរទៅតាមបេនឡានតាមហាងបាយគេហ្នឹងហ្វេនឃើញគេជួយទិញមែនគេជួយទិញខ្ញុំដើរទៅពាំងសេះអញ្ចឹងទៅហាងបាយគេនៅមុខហាងបាយនឹងជិះចូលណែរុញចូលអញ្ចឹងទៅហ្វេនបងជួយចិត្តនិយាយត្រង់បងនិយាយលេងបីហ្វេនអើយជួយទិញបងផងតត់បងនៅរស់ហើយបើមិនជឿទេសួរទៅអ្នកដែលបានជួបបងស្រុនីតែបងស្រែកបែបហ្នឹងអត់បងស្រែកបែបហ្នឹងហ្វេនអើយជួយទិញក្រែមបងផងអូនក្រែមបាយតំណប់នំប៉័ងនំស្រួយអូនឥឡូវបងធ្លាក់ខ្លួនហើយធ្លាក់ខ្លួនក្រធ្លាក់ខ្លួនដើរធ្លាក់ខ្លួនរុញតាមបាច់ចាំនិយាយអីវិញឆ្ងាយដឹងតែខ្លួនឯងដឹងតែអ្នកនៅក្នុងខេត្តសៀមរាបទៅបានដឹងតែពួកអ្នកលក់គាត់ដឹងហើយខ្ញុំអត់ចង់ចាញ់ឈ្នះជាមួយស្ថាប័នអាជ្ញាធរអប្សរាទេប៉ុន្តែមេត្តាករណាសន្តោសបណីដល់ពួកខ្ញុំអ្នកអត់អ្នកក្ររនតិចតិចនឹងផងទៅលោកអើយខ្ញុំអត់ចង់និយាយទេខ្ញុំប្រាប់ហើយតែខ្ញុំអត់ចង់ប៉ះពាល់ទេខ្ញុំអត់ចង់ប៉ះពាល់ទេពួកយើងអត់យើងក្រយើងគ្មានអ្វីតបតគេទេអញ្ចឹងខ្ញុំមានតែមហាជនទេដែលជួយដឹងឮខ្ញុំបើខ្ញុំស្លាប់ជួយចិញ្ចឹមកូនខ្ញុំឲ្យគាត់រៀនចប់ថ្នាក់ទី12ឲ្យគាត់ចប់បញ្ចប់ការសិក្សាឆ្នាំទី4ដោយកាលម្ដាយគាត់នៅរស់ផងពួកខ្ញុំក្រមែនប៉ុន្តែខ្ញុំអត់ឲ្យកូនខ្ញុំបាក់ខ្ញុំពុះពៀគ្រប់ឧបសគ្គទាំងអស់ឲ្យតែកូនបានរៀនខ្ពង់ខ្ពស់ដូចរាល់ថ្ងៃចឹងកូនខ្ញុំខ្មែរអង់គ្លេសប៉ុន្តែអង់គ្លេសអត់អ្នកគ្រូឈិតឈើគាត់អាណិតស្នះបណីអត់យកប្រាក់ទេឲ្យកូនទៅរៀនចោះសិលងនេះឈើខ្ញុំអរគុណខ្លាំងណាស់ចឹងឈើនៅទឹកចិត្តល្អដល់ប្របីថ្លៃថ្លាពួកខ្ញុំក្រខ្ញុំខ្សត់ខ្ញុំអត់រកមួយថ្ងៃស្ទើរតែមិនគ្រប់មួយថ្ងៃខ្ញុំមានប្រាក់ឯណាទៅបង់សាលាអង់គ្លេសសាលាអង់គ្លេសឲ្យកូនរៀនអញ្ចឹងហើយមានតែដឹកកូនទៅអសង្ករេកចាស់នោះដឹកកូនទៅដល់សាលាសាពះសុំអ្នកគ្រូសុំឈិឆើ ព្រោះកូនស្រីខ្ញុំកូនប្រុសខ្ញុំគាត់ចង់រៀនគាត់ថាម៉ែអើយខ្ញុំឃើញពួកម៉ាក់ខ្ញុំរៀនអង់គ្លេសខ្ញុំចង់រៀនតែម៉ាក់អត់មានសមត្ថភាពដូចចិត្តណាស់ខ្ញុំប៉ងប្រាថ្នាសូមឲ្យឈើអនុញ្ញាតឲ្យកូនខ្ញុំរៀនផងបន់ស្រន់ពីផ្ទះទៅដល់នោះដូចគោលបំណងដូចគោលបំណងឈើថាអត់អីទេបងចាំខ្ញុំឲ្យគាត់ធ្វើតេស្តសិនបងណាអត់អីទេបងអាណិតបងឯងណាបងឯងតស៊ូខ្សែជីវិតបងឯងតស៊ូបងឯងលនាលលូនក្រាបបងឯងប្របាក់តែម្នាក់ឯងបងឯងអត់ចូលចិត្តធ្វើឲ្យតែមហាជនបានសบายសើចសบายអត់អីទេបងកូនបងឯងឈ្មោះអីឈ្មោះអីចាប់ដាំគាត់ឈ្មោះអីយកតែម្ដងយ៉ានរចនាយ៉ានតារាស្អែកឡើងកូនទៅរៀនមានតែម្រាមដៃ10ទេស្ពះដឹងគុណពួកខ្ញុំអត់ខ្ញុំខំប្រឹងហើយខ្ញុំឆ្វែងរកលុយគ្រប់ទីកន្លែងទាំងអស់សូមកុំឲ្យតែធ្វើបាបដល់ថ្នាក់នឹងពេកទៅបានហើយសូមមេថ្មីបើបានឃើញវីដេអូការ live ផ្សាយបន្តផ្ទាល់របស់សៀលនីសៀលនីអត់ចង់ចាញ់ឈ្នះអីទេសៀលនីមិនចង់ចាញ់ឈ្នះអ្វីទៅបងបងអាញាធរអប្សរាស្ថាប័នអាញាធរអប្សរាទេសូមដល់កុំឲ្យធ្វើបាបខ្ញុំដល់ថ្នាក់នឹងខ្ញុំទៅពីអង្គការ10000ដុល្លារយកលុយមកធ្វើលបងបើគាត់បើទប់ស្កាត់ខ្ញុំអញ្ចឹងតែខ្ញុំមានលុយឯណាបងគេប្រចាំខែខ្ញុំមានលុយឯណាឲ្យកូនខ្ញុំរៀនផ្ដល់ឲ្យកូនរៀនខ្ញុំមានលុយឯណាផ្ញើទៅលោកឪពុកអ្នកម្ដាយប្រចាំខែលោកអើយលោកសូមមេត្តាសន្តោសបណីដល់ជីវិតមួយនេះផងខ្ញុំបែងទៅប្រាប់រឿយៗខ្ញុំថាខ្ញុំអត់ចង់ប៉ះពាល់ទេអ្នកទាំងអស់គ្នាអ្នកលក់ទាំងអស់ទាំងលម៉ក់ទាំងអស់គាត់ថាបងស៊ីលងនេះស៊ីលងនេះឯងលក់នឹងដៃចឹងឯងដឹងពីទង្វើរបស់ញាធរអប្សរាទាំងអស់ធ្វើមកលើដាក់ពួកយើងមិនឥឡូវសូម្បីជីឆ្លងកាត់គេទប់ឆ្លងកាត់មិនឲ្យទៅគេឲ្យទៅអ្នកតណើដោយឆ្លងកាត់ទេចំណែកពួកយើងវិញគេហក់ឲ្យស្ទាក់ផ្លូវទូរស័ព្ទមួយទាញមកថតមួយទៀតនិយាយស្ដីដេញយើងឲ្យចេញទៅក្រៅវិញអត់ឲ្យជីកាត់ទេមួយថតមួយនិយាយដេញអញ្ចឹងមានតែអូនឯងទេស្រុងនេះធ្វើជាក្បាលអាតេះភ្លើងរើបំរាស់បើយើងមករើបំរាស់ដាច់បាយទាំងអស់គ្នាខ្ញុំអត់ទេឡើងមួយខែជាងហើយខ្ញុំដេកគិតខ្ញុំមិនចង់ប៉ះពាល់ដល់អាញាធរអប្សរាទេមានបងបងធរប្អូនធរល្អល្អគាត់ចេះដឹងសួរសុខទុក្ខយើងឃើញខ្ញុំលក់ដូរដាច់ចុះខ្ញុំតែងតែថត់ពីគ្រប់ពីសកម្មភាពដែលខ្ញុំផ្ញើលុយទៅផ្ទះផ្ញើលុយទៅកូនសពគ្រប់បែបយ៉ាងគឺភាគច្រើនខ្ញុំថតតែពីស្ថានភាពកវល់ក្នុងផ្ទះខ្ញុំទេមកកវល់ក្នុងផ្ទះខ្ញុំទេខ្ញុំអត់ចង់មានបានតាណាទេខ្ញុំបានប៉ុណ្ណេះខ្ញុំពេញចិត្តណាស់ទៅហើយខ្ញុំអត់លោភលន់ទេខ្ញុំសុំត្រឹមតែមកមានលុយឲ្យកូនខ្ញុំរៀនបញ្ចប់មកកម្មសិក្សាឆ្នាំទី4ឲ្យដូចកូនគេអ្នកមានពូខ្ញុំអត់មានអីចែកគាត់ខ្ញុំមានតែតម្រេះទេអញ្ចឹងម៉ែសុខចិត្តហត់នឿយកូនកូនខំប្រឹងរៀនកូនខ្ញុំអាទី2រៀនដល់ម៉ោង1យប់ក៏មានដែរគាត់ថាម៉ែអើយឆ្នាំទី1មុខវិជ្ជាច្រើនណាស់បើសិនជាឆ្នាំទី2គាត់នឹងជួយរកការងារគាត់រកការងារធ្វើមិនឲ្យម៉ាក់បន្ធូរសម្រាលបន្ទុកម៉ាក់ខ្លះបន្ថយបន្ទុកម៉ាក់ខ្លះឥឡូវកូននៅឆ្នាំទី1អញ្ចឹងមុខវិជ្ជាច្រើនណាស់ត្រូវការដេកឆ្អែតត្រូវការរៀនឲ្យបានគ្រប់គ្រាន់បើកូនទៅធ្វើការកូនគ្មានកម្លាំងរៀនទេការងារគេវិរៈមុនធម្មគាត់ចង់ចូលធ្វើការវិរៈមុនធម្មលីសែងខាងដាក់អីវ៉ាន់ចេញពីឡានលើកដាក់អីវ៉ាន់លើឡានហត់នឿយណាស់ម៉ោងមកដណ្ដប់ពីដណ្ដប់បានឲ្យគេចេញយើងឲ្យគេឲ្យយើងចេញពីទៅផ្ទះមិនដណ្ដប់ពីដណ្ដប់យប់ណាអ្នកទាំងអស់គ្នាពួកគាត់ស៊ើបសួរគេអស់ហើយគាត់សុំខ្ញុំតើតែទ្រូងម្ដាយឬសូបែបនេះប្រេះឆាណាកូនកុំអីកូនម្ដាយកុំកូនកុំម៉ាក់សុំកូនចាស់ចាំឆ្នាំទី2ណាកូនណាឆ្នាំទី2ចាំកូនរកការងារធ្វើដើម្បីសម្រាលបន្ទុកម៉ាក់ខ្លះតែឆ្នាំទី1កូនកុំអីសោះម៉ាក់សុកចិត្តរិចពុនតែម្នាក់ឯងចុះកូនមិនអីទេកូនបើកូនប្រុសម៉ាក់កុំអីកូនកុំអីអ្នកទាំងអស់គ្នាឃើញខ្ញុំបង្ហោះឲ្យកូនខ្ញុំល្អល្អហើយប្រកបទៅដោយធម៌ណាអាបងដូចតួខ្ញុំឲ្យកូនខ្ញុំបាក់ទេខ្ញុំបាក់លក្ខណៈឯងទៅ។ អាទី2ក៏ល្អវិទី3ក៏ខ្ជូតសិតតកូនខាកូនកូនកាត់មកចម្រុងចម្រើនឪពុកម្ដាយអ្នកនរគ្នាកូនកុំអីកូនកុំកុំអីកូនកុំរៀនតកូនប្រឹងរៀនកូនទាកុំព្យូទ័រធម្មតាគាត់រៀនណាគាត់ត្រូវការកុំព្យូទ័រអ្នកទាំងអស់គ្នាគាត់ត្រូវការកុំព្យូទ័រអ្នកទាំងអស់គ្នាអត់លុយខ្លួនឯងទៅឆ្លៀតទៅរាប់គេអ្នកទាំងអស់គ្នាលុយខ្លួនឯងមានខ្លះប៉ុន្តែអត់គ្រប់ទេខ្ញុំចូលចិត្តឆ្លោះប្រចាំតែការពិតទេរាប់គេមកបន្ថែមបាញ់លុយឲ្យកូនទិញកុំព្យូទ័រ430ដុល្លារគេក៏មិនចូលបងអើយយើងកូនអ្នកអត់អញ្ចឹងយើងទិញអាល្មមតែបងខ្លាចយើងយកថ្មីហ្មងទៅតម្លៃសមរម្យប៉ុណ្ណឹងមកអីទេកូនគេអ្នកមានគេប្រើសិតតាកុំព្យូទ័រខ្ទង់ពាន់យើងប្រើតែតម្លៃ3 400ហ្នឹងទៅបានហើយកូនថាអាចបានដូចគ្នាបងប៉ុន្តែខ្ញុំតបទៅគេវិញថាហ្វេនអើយបងខ្លាចគាំង slow ងាកយកទៅធ្វើកូនបងរៀនអត់កើតអត់ទាន់គេនេះឯងទឹកចិត្តម្ដាយអ្នកទាំងអស់គ្នាមិនឲ្យកូនពិបាកទេកូនឯងកុំប្រឹងរៀនទៅមិនបាច់ទេកូនកុំធ្វើការបណ្ដើរៀនបណ្ដើគាត់ថាគាត់អាណិតម៉ាក់ណាអាណិតម៉ាក់អោកូនម្ដាយឲ្យកូនបើកូនអាណិតម៉ាក់កូនខំប្រឹងរៀនឲ្យបានចម្រេះវិជ្ជាកុំឲ្យល្ងឹតល្ងងដូចម៉ាក់កូនយកចំណេះវិជ្ជានឹងមកធ្វើការរកស៊ីខ្លួនឯងចុះកូនម៉ាក់មិនប្រាថ្នាចង់បានអីទេឲ្យតែកូនមានចំណេះវិជ្ជាធ្វើការល្អល្អកុំឲ្យលីសែងហត់ធ្វើការនឹងម៉ាស៊ីនត្រជាក់អីគេទៅកូនកុំធ្វើការលីសែងធ្វើសំណង់អីហត់ណាកូនម្ដាយពុះពៀស៊ូឡើងកូនលើកទឹកចិត្តកូនណាអត់ឲ្យកូនធ្វើទេប្រឹងរៀនទៅកូនរឿងម៉ាក់ដោះស្រាយចាំបានថាខ្ញុំមិនចូលចិត្តត្រាម៉ាខ្ញុំមិនចូលចិត្តមានរឿងក្នុងបណ្ដាញសង្គមទេខ្ញុំធ្វើឲ្យតែសប្បាយអ្នកទាំងអស់គ្នាមើលទៅវីដេអូខ្ញុំទៅខ្ញុំឆ្លោះបញ្ចាំងតែពីក្នុងក្រុមគ្រួសារខ្ញុំតែប៉ុណ្្នឹងទេខ្ញុំសុំតែប៉ុណ្្នឹងកុំធ្វើបាបពួកខ្ញុំអញ្ចឹងខ្ញុំមិនចង់ចាញ់ឈ្នះបុគ្គលណាឡើយសុំត្រឹមតែមួយរស់គេអត់ចង់ឲ្យរស់ទៀតតាំងពីវាស់ក្បាលដីនឹងហើយមានសូយ៉ាដីប៉ូលីសអាជ្ញាធរអប្សរារយៈកាលប្រហែលជាជិតមួយឆ្នាំទៅ2ឆ្នាំអីដឹងវាស់ក្បាលដីបាញ់ក្បាលដីឲ្យប្រជាជនគ្រប់កន្លែងទាំងអស់ហ្នឹងហើយចំណុចហ្នឹងក៏ខ្ញុំនិយាយប៉ុណ្ណឹងក៏ពួកគាត់ដឹងដែរតាំងពីហ្នឹងមកអត់ដែលមានអាជ្ញាធរអប្សរាណាជិះកាត់មុខផ្ទះខ្ញុំឬមួយក៏ផ្លូវនៅផ្ទះខ្ញុំអ្នកស្រុកភូមិខ្ញុំទេអត់មានទេប៉ុន្តែបន្ទាប់ពីការដែលខ្ញុំ live ផ្សាយបន្តផ្ទាល់យប់មិញនេះវាផ្ទុះខ្លាំងព្រោះខ្ញុំតបអត់បានទេខ្ញុំខូចចិត្តណាខ្ញុំដល់កខ្ញុំពេកខ្ញុំប្រលះខ្លះឲ្យវាធូរទ្រូងឲ្យវាធូរស្រាលខ្លះឲ្យធូរទ្រូងខ្លះខ្ញុំប្រឡែងខ្លះខ្ញុំថាខ្ញុំអត់ចង់ទេដល់ខ្ញុំនិយាយដែរចឹងខ្ញុំអត់ចង់ទេកាមេចាស់នៅគាត់មានព្រមវិហារធម៌ណាចេះចែករំលែកចេះដាក់ម៉ោងឲ្យលក់មានវគ្គមានស្នាម៉ោងលក់តិចតួចបានហូបបានចុកទៅហើយខ្ញុំគោរពមេណាខ្ញុំហៅពួកគាត់សិតតែមេបងអប្សរាល្អគាត់ជិះកាត់មុខខ្ញុំលក់អីចឹងខ្ញុំសិតតែលើកដៃសាពះធ្វើជាការដឹងគុណមនុស្សខ្ញុំចូលចិត្តនិយាយត្រង់ខ្ញុំគ្រប់ពួកគាត់ណា ប៉ុន្តែមេថ្មីនេះដាច់អហង្ការណាគ្រាន់តែលក់អាតេះរុញមិនបាច់ចាំដល់លម៉កផងក៏ដេញខ្ញុំទីណាត់ទីណែងដេញខ្លួនឯងមិនអស់ចិត្តដេញខ្លួនឯងដេញឲ្យខ្ញុំឡើងទៅហើយថាអើយមេមេខ្ញុំចុកជើងពេកខ្ញុំអង្គុយបន្តិចទៅមេព្រោះខ្ញុំដែរធ្លាប់ដើរទេខ្ញុំធ្លាប់ជិះច្រមុកលម៉កពេលនេះខ្ញុំដាក់រុញដោយសារតែប្រវាក់ពេកលម៉កគេចូលយើងចូលពួកគាត់ចេះតែហាមខត់ចឹងបងអត់ចង់មានរឿងក៏សុកចិត្តទុកលម៉កនៅផ្ទះទៅជិះតែអាលម៉កសដងអាលម៉កសដងបន្លាយវាក្រោយហ្នឹងទៅយើងដាក់ធុងតូចប៉ុណ្ណឹងវាមិនអីទេវាមិនអីទេអត់ទេទៅអត់មានឲ្យណាមកលក់អត់មានឲ្យមកលក់ហ្នឹងទៀតទេណាអត់មានឲ្យមកលក់ទេថាអើមេមេម្ដងចេះម្ដងចោះមេមួយនិយាយចោះកូនចៅម្នេះមួយនេះនិយាយចេះពួកគាត់ហាមឃាត់មិនឲ្យលក់អង្គច្រកក្រោយពួកគាត់ហាមឃាត់មិនឲ្យលក់តាមកសិនទេខ្លាចជាអៀតផ្លូវធ្វើចរាចរណ៍គ្រោះថ្នាក់ចរាចរណ៍ដល់ភ្ញៀវដល់អីក៏ខ្ញុំអនុវត្តតាមមេខ្ញុំគោរពមេណាខ្ញុំគោរពវិន័យដែលមេដាក់ឲ្យណាខ្ញុំចូលចិត្តនិយាយត្រង់ខ្ញុំមិនហ៊ានប្រឆាំងទេពួកគាត់ដឹងដែរតើគាត់ដឹងមេតំបន់មេមុនមេរងមេអីគាត់ដឹងខាងបងសុងនីមកឯងមនុស្សល្អមកឯងនិយាយស្ដាប់គ្នាបានខ្ញុំចូលចិត្តមកឯង idol ខ្ញុំដែរតើខ្ញុំដឹងថាបងឯងគ្រប់វិន័យក៏ប៉ុន្តែអ្នកលមកផ្សេងនោះអត់ដូចបងឯងសោះខ្ញុំចូលចិត្តខ្ញុំស្រឡាញ់កិត្តិយសខ្ញុំស្រឡាញ់ថ្លៃថ្នូរមនុស្សក្បាលកាចាស់ធំអស់ចំណាស់នេះហើយតើឲ្យគេនិយាយលើក្បាលល្មិចយើងធ្វើតាមគេទៅគេទុកម៉ោងទុកពេលវេលាឲ្យយើងលក់ពេលពួកគាត់ហូបបាយសម្រាប់ទៅហូបបាយហ្នឹងគាត់អនុញ្ញាតមួយម៉ោងឯដែរយើងលក់ទៅទុកជាការដឹងគុណគាត់ទៅពេលដល់ម៉ោងគាត់មកពីហូបបាយដល់ម៉ោងគាត់បំរើកិច្ចការចូលកិច្ចការម៉ោងការងារគាត់យើងមិនបាច់ចាំទៅឲ្យគាត់ដេញយើងទៅអីពួកគាត់យល់យើងហើយនឹងកាលមេចាស់អ្នកទាំងអស់គ្នាខ្ញុំនិយាយមែនអាញាធអប្សរាមិនមែនពួកគាត់អាក្រក់ទាំងអស់ទេល្អច្រើនល្អច្រើនល្អច្រើនជាងអ្នកអាក្រក់ខ្ញុំលក់នៅតំបន់នឹងខ្ញុំដឹងនិយាយលេងនិយាយសាច់របស់យើងទៅពេលមេថ្មីនេះមកសូម្បីតែជិះឆ្លងកាត់ក៏មិនឲ្យដាក់កុងត្រូលដាក់កម្លាំងកងកម្លាំងយើងជិះមកអញ្ចឹងដើមមកស្កាត់ផ្លូវលម៉កយើងកាត់លម៉កពីមុខលម៉កយើងតែម្ដងអត់ទៅបងអត់អាចឆ្លងបានទេបងបកទៅវិញអូនហើយអូនយើងលើកហេតុផលយ៉ាងណាក៏ដោយបងអូនមិនឲ្យបងលក់ខាងក្រោយច្រកអង្គខាងក្រោយតិចតិចកាត់ដូចមេចាស់ក៏បងអត់ហ៊ានល្មើសច្បាប់វិន័យអប្សរាឲ្យដាក់ឲ្យដែរអត់ឲ្យលក់តាមកសិនក៏បងអត់ដែរអូនឯងឃើញអត់នេះបងមកពីពនាងជ័យពនាងចមហើយបងឈ្មោះមកពីផ្លូវគុណកបុផាមិនបុកមកត្រង់ហើយយើងមិនត្រូវជិះទៅលក់ទៅបេនឡានហីហើយឯងមិនឲ្យបងទៅលក់បេនឡានបងឲ្យបងជិះឆ្លងកាត់ឲ្យបងទៅលក់នៅបេនឡានមួយកើតរ៉ែចឹងទៅតាមហាងបាយចេះទៅលក់ទៅអូនបានអត់បានកម្រៃអូនអើយអូនសុំវកុំឲ្យបងបកអីអូនបងបើបាយមិនបកទៅទេមេឃើញច្បាស់ចេះត្រូវមាត់ខ្ញុំហីដាក់វិន័យខ្ញុំហីមេណាទៀតបើគាត់ជាមេទៅហើយហ្នឹងគាត់មេរងអ្នកនរគ្នាមេរងមិនដឹងគាត់កើតអីទេឃើញគាត់ទៅកោសក់កោអីដែរគាត់ល្អគាត់និយាយមានហេតុផលប៉ុន្តែហេតុផលឲ្យខ្ញុំបកទៅក្រោយវិញខ្ញុំក៏អាណិតគាត់គាត់ក៏យោគយល់ខ្ញុំតែថ្ងៃមុននេះក៏អញ្ចឹងដែរខ្ញុំអត់ជិះនិយាយខ្ញុំធីបគាត់ចោលមនុស្សយើងមុននឹងដាច់ចិត្តនិយាយអ្វីមួយតើវាដល់កខ្លាំងវាឆ្អែតចិត្តខ្លាំងវាពិបាកទ្រាំខ្លាំងពិបាកណាស់បងប្អូនដល់ទៅពេលខ្ញុំ live ផ្សាយបន្តផ្ទាល់ទៅផ្ទុះខ្លាំងខ្ញុំថាហើយខ្ញុំគឺជាមនុស្សម្នាក់គឺជាមនុស្សរបស់មហាជនដែលគេអាណិតគ្រប់ស្រឡាញ់អញ្ចឹងបើខ្ញុំមានរឿងអ្វីមួយគេសៀដាច់ដៃចោលតែគាត់អត់យល់គាត់នៅតែធ្វើបាបខ្ញុំទាំងដែលខ្ញុំលើកហេតុផលថាមេអើយមេហៅពួកគាត់សិតតែមេអើយមេយកយល់អនុគ្រោះឲ្យកូនចៅខ្លះមកមេកូនចៅសម្រាប់ជើងផ្លេចឲ្យដើរអុសតាមបេនឡានតាមហាងបាយគេឲ្យហ្វេនជួយទិញទៀតហើយនេះចុកជើងពេក ដល់ពេលមេដេញអញ្ចឹងក៏ទៅទៀតបើមេមិនឲ្យអង្គុយក៏ខ្ញុំទៅទៀតសម្រាប់ជើងតិចចឹងហើយតលិលលវឹងចុះចំណតរថយន្តឯងចំណតឡានតាបិចនេះក៏ខ្លាក់ហត់ណាស់ហត់មិនដូចយើងជីលំមកទេដើរហាក្តៅហាភ្លៀងហាភ្ជុះអាណិតខ្លួនណាអ្នកទាំងអស់គ្នាបងអាណិតខ្លួនអាណិតខ្លួនអាណិតខ្លួនណាប៉ុន្តែបើបងទុនជ្រាយបងចោះចាញ់នឹងព្រំលិខិតកូនបងបានអីស៊ីឪម៉ែបងបានអីហូបបានលុយណាទៅសិលប្រចាំគាត់ទៅសាលាឆោទៀនអញ្ចឹងទៅរាល់សិលជួនកាលគាត់ទៅវត្តបាក់អញ្ជៀនអញ្ចឹងទៅអ្នកខេត្តពោធិ៍សាត់ទេខ្ញុំខេត្តតាកែវប៉ុន្តែដោយសារតែកតាក្រខ្សត់ចេះតែដើរសត្វអណ្ដាតតែខ្ញុំមិនដែលនៅផ្ទះនៅស្រុកនៅភូមិទេខ្ញុំចាក់ចេញពីស្រុកកំណើតតាំងពីខ្ញុំអាយុ10ឆ្នាំជាងជីវិតខ្ញុំកំសត់ណាស់អ្នកទាំងអស់គ្នាមកនៅជាមួយអ៊ំចដូនមួយប្រាក់ខែមួយខែ30000បញ្ចុកបាយកូនគេបញ្ចុកបាយចៅគេយើងចាប់កូនគេអត់ទាន់ច្រត់ចានបាយកពុកក៏គេស្ដីឲ្យយើងហ្នឹងអ៊ំចដូនមួយតាំងពីប្រាក់ខែ30000អ្នកទាំងអស់គ្នានៅទួលគោកចិត្តផ្សារមន់អាំងដើម្បីយកលុយឲ្យម៉ែផ្ញើលុយឲ្យម៉ែមានលុយទិញកទិញអីហូបសុខចិត្តបោះបង់ការសិក្សាចោលអ្នកទាំងអស់គ្នាបងមិនមែនថាអត់បានរៀនទេអ្នកទាំងអស់គ្នាបងបានរៀនថ្នាក់ទី1ថ្ងៃណាលោកគ្រូសំគាត់ឈឺគាត់មានរោគរបេងគាត់ក្អកគាត់ឈឺខ្លាំងចឹងទៅលោកបង្រៀនជំនួសលោកបង្រៀនជំនួសចឹងទៅកំសត់ណាស់មួយជីវិតនេះថ្ងៃនេះបងទំលាយអស់ទំលាយរឿងក្នុងចិត្តឲ្យអស់ជីវប្រវត្តិរបស់បងកំសត់យ៉ាងម៉េចអាយុ13ឆ្នាំដើរស៊ីឈ្នួលគេតាមផ្ទះហើយមិនស៊ីឈ្នួលអ្នកដទៃទេអ៊ំចដូនមួយប៉ុន្តែគេចិត្តអត់បានយើងទេពួកយើងមិនក្មួយបង្កើតគេណាតែចដូនមួយជាមួយម៉ែយើងជេរស្ដីថាដូចឆ្កែដូចជាម៉ាមិនដែលទេខំមកសង្កត់ចិត្តណាមួយចំណងនោះគ្មានទូរស័ព្ទប្រើទេអ្នកនរគ្នាអត់មានទូរស័ព្ទប្រើទេមិនដឹងរៀបរាប់ប្រាប់អ្នកណាក៏ចេះតែស៊ូទ្រាំបានរយៈកាល1ឆ្នាំកន្លះមើលទៅការទ្រាំមិនបាននៅការប្រមាថមើលងាយការប្រមាថមាក់ងាយពីបងម៉ែបងហើយនឹងអ៊ំចដូនមួយអញ្ចឹងបងហើយនឹងកូនអ៊ំចទួតមួយមាក់ងាយទាំងប្តីទាំងប្រពន្ធមាក់ងាយមកលើបងចេះសិតទៅពុជថ្ងៃក្រលហាមតែមិនដឹងរៀបរាប់5ណាទេទូរស័ព្ទក៏អត់មានហើយយើងនៅក្មេងទៅអាយុគិតទៅសម័យយើងអាយុ12 13ហើយជំនាន់នោះថ្នាក់ទី1ថ្នាក់ទី2អ្នកទាំងអស់គ្នាចង់កន្លោះកំមុំហីក្មេងៗសម័យហ្នឹងមានតែបាយកក់មួយដុំប៉ុណ្ណេះហើយអំបិលដុំគ្រួធំណាកាលហ្នឹងស៊ីដើរស៊ីពេញភូមិតាពីខំបាយមួយម៉ាត់ចាប់អំបិលបន្តិចទៅដើរពេញភូមិខ្ញុំសតណាស់ឲ្យទៅមានបាយកក់ស៊ីទៅផ្ទះបងអត់មានទៀតទៅមើលគោឲ្យគេដើរបេះកាតគៀតដកប្រមាត់ដីទៅដល់បឹងរាវលះផ្ញើពួកអាដែងអើយមើលគោអញផងវើយគោអញចូលស៊ីស្រូវគេស៊ីអីគេមកចាស់គេប្តឹងផ្ដល់អីទៅចប់ហើយអញយកពេលវេលាហ្នឹងទៅរាវខ្ចងរាវខ្ចៅវិចនឹងថ្នាក់កសែងអ្នកនរគ្នាវិចនឹងថ្នាក់កសែងមកដល់វត្តក៏ចុះកាច់ស្លឹកឈូកកាច់ស្លឹកឈូកដើម្បីមកវល់កំប៉ុងមួយកំប៉ុងពីរកំប៉ុងចឹងបងដាក់លះមួយកំប៉ុងដាក់ពីរកំប៉ុងចឹងទៅដូងកទូលដាក់ដូងកតាមផ្ទះលះឆៅអ្នកនរគ្នា បងមិនមែនអត់ចង់រៀនទេព្រោះខួរក្បាលបងឆ្លាតណាបងឆ្លាតបងដឹងខ្លួនឯងសូម្បីតែបងថ្នាក់ទី1ឥឡូវនឹងអក្សរបងអានដាច់ណាបងអានដាច់ហើយអ្នកដែលថ្នាក់ទី5ថ្នាក់ទី6ហ្នឹងហើយលបាលបាបងមកជំនាន់បងនឹងពួកគាត់ភ្លេចភ្លាំងហើយភ្លេចអក្សរហើយចំណែកមីស៊ីលងនេះវិញនៅអានរួតាណាបុកអក្សរច្រើនជើងច្រើនបុកលើបុកក្រោមច្រើនសញ្ញោកសញ្ញាច្រើនអាហ្នឹងទៅបងបងអត់អាចទេបងអត់អាចអានរួចទេចុចមេក្រូឲ្យអានឲ្យចឹងមកថាខ្សែជីវិតស្លងនេះកំសត់តាំងពីក្មេងវ័យទៅហើយបានប្តីក៏មិនគិតក៏មកកតញ្ញូក៏មិនប្រកបទៅដោយធម៌បងនិយាយគ្រួសារមុនគ្រួសារមុនអ្នកនរគ្នាអត់មានអ្នកណាចង់មួយចង់ពីរទេប្តីអត់ទេមិនចង់ឲ្យកូនបែកបាក់នារីប្រត់ប្រាស់ទេមិនចង់ឲ្យកូនហៅគេប៉ាទេក្រៅពីប៉ាគាត់បង្កើតប៉ុន្តែធ្វើម៉េចកូនអើយអនិច្ចារូបកាយម៉ាក់ណាបើវាវាយធ្វើបាបម៉ាក់ដូចសត្វធាតុយ៉ាងនេះវាវាយធ្វើបាបម៉ាក់ដូចសត្វធាតុយ៉ាងនេះឲ្យម៉ាក់ទ្រាំយ៉ាងណាបច្ចាន់ម្ដាយបច្ចាន់យើងណាអ្នកទាំងអស់គ្នាបងនិយាយដល់គ្រួសារមុនណាអ្នកទាំងអស់គ្នាបងអត់ចង់បែកបាក់ទេហើយបងក៏មិនចង់ឲ្យកូនបងនេះហៅអ្នកដតីហៅប្តីក្រោយប៉ាដែរចង់តែមួយនឹងមួយងាប់រៀងរៀងខ្លួនចាស់កកង់ខ្នងងាប់ងរៀងរៀងខ្លួនចុះពួកបងមនុស្សបងគឺស្រឡាញ់ភាពបែបហ្នឹងវាបច្ចាន់យើងដាក់គេដាក់ប្តីគេមិនដាក់គេនៅកន្លោះទេអត់ទេដាក់ប្តីគេទាំងតែក្រុមគ្រួសារប្តីប្រពន្ធគេល្អក់ល្អឿនស៊ីបាយជុំគ្នាក្អាកក្អាយចំណែកអីតាតៃហោងប្តីយើងនេះអឺចុះធម្មតាជួលគេកាលហ្នឹងបងជួលបន្ទប់នៅបុរីកីឡាជួលបន្ទប់ជួលមកបន្ទប់ហ្នឹង35000ហើយបន្ទប់ជាប់គ្នាមួយដងទឹកមួយគ្នាដងទឹករួមហ្នឹងអាដងគៀកចែករួមហ្នឹងជំនាន់ហ្នឹងជំនាន់20ឆ្នាំមុននៅបុរីកីឡាគឺអត់ទាន់មានអាណាគេចាក់ខ្សាច់ដើម្បីធ្វើសន្តាគារធ្វើផ្ទះទេអត់ទេមានតែបឹងបួហើយត្រីប្រាធំធំណាត្រីប្រាហ្នឹងត្រីឡាប់យ៉ាបងនិយាយអស់ហ្មងទៅបងជីវ៉ាបងប្រុសជាទីគ្រប់ជាទីស្រឡាញ់បងជីវ៉ាអើយបងសិលនេះអត់ចូលចិត្តត្រាម៉ាទេបងសម្លាញ់បងដឹងចាប្អូនជាកិត្តិយសរបស់ប្អូនណាដែលបងអឹមជីវ៉ាចូល comment ក្នុងការ live របស់ប្អូនមានរឿងតិចតួចបងហើយអាអន់សពុនចិត្តនឹងអាញាធរអប្សរាគាត់ធ្វើបាបថាមិនអោយគ្នាលក់អាជីឆ្លងកាត់មកពីពនាងជ័យពនាងចោមចូលមកលក់តាមកសិនតាមអង្គតាមបេនឡានអាកសិនមិនអោយគ្នាលក់ហើយទប់ស្កាត់មិនអោយគ្នាជិះចូលទៀតបើធ្វើដល់ថ្នាក់នឹងទៅហើយតើខ្ញុំនៅត្រៀមនៅទ្រាំដល់ណាទៀតទាំងដែលអ្នកលក់ទាំងអស់បបួលខ្ញុំឲ្យបបោះបំបោទៅស៊ីលងនេះអើយអូនឯងនៅទ្រាំដល់ណាទៀតស៊ីលងនេះដាច់បាយងាប់ទាំងអស់គ្នាហើយយើងបើយើងមិនផុសយើងមិនពួតដៃគ្នាទេគ្មានណាមើលដឹងទេគ្មានណាដឹងថាអប្សរានឹងធ្វើបាបពួកយើងទេអូនខ្ញុំថាអត់ទេបងខ្ញុំរាប់អានបងអាញាធរអប្សរាល្អល្អបងប្អូនជាច្រើនខ្ញុំមិនចង់ឲ្យប៉ះពាល់ដល់ពួកគាត់មានល្អកកជាមួយគាត់គាត់មិនខឹងខ្ញុំទេពួកគាត់ល្អល្អណាស់ខ្ញុំត្រង់ហើយមួយខែជាងហើយកាលមេមុនថាតឹងប៉ុន្តែក៏គាត់នៅមានចិត្តសប្បុរសធម៌នៅមានការសង្គ្រោះមានការយោគយល់ពេលហូបបាយម៉ោងហូបបាយនឹងអ្នកលក់ចូលលក់ចោះពេលម៉ោងកិច្ចការការងារពួកគាត់ចូលដល់បំពេញភារកិច្ចកិច្ចការអ្នកលក់ត្រូវជិះចេញកុំឲ្យពួកខ្ញុំដេញតន់ខ្ញុំគ្រប់វិន័យណាស់ខ្ញុំអរគុណមេចាស់មុនល្អណាស់មេល្អប្រពៃណាស់មេល្អណាស់តែមេដឹងហើយពួកមេធ្វើការអាជ្ញាធរដូចគ្នាមេដឹងច្បាស់ថាគាត់នៅឈ្មោះអីដែលចូលថ្មីហ្នឹងធ្វើបាបខ្ញុំណាមេអើយអត់ដូចមេឯងទេចេះលើកលែងអនុគ្រោះមួយម៉ោងជាងពេលភ្ញៀវបុកចេញពួកគាត់ទៅហូបបាយអីហ្នឹង លក់ទៅទៅបត់ហើយទៅដូចគាត់បានប្រាប់ចឹងដល់មកពួកគាត់ធ្វើការកុំឲ្យគាត់ចាំប្រាប់ពួកខ្ញុំគ្រប់វិន័យណាស់គ្រប់ណាស់គ្រប់ណាស់ទៅពេលចូលមេថ្មីមករឹតរឹតផ្ដាច់ចំណងសម្លាប់ចោលតែម្ដងខ្ញុំទុកណាខ្ញុំទុកណាអ្នកនរគ្នាខ្ញុំទុកខ្ញុំអត់បានទៅលក់ទេលក់ម្សិលមិញគេដេញពេកគ្មានអារម្មណ៍ទេអូរយផ្ទះទៅឲ្យស្ងាត់ទៅឲ្យឆ្ងាយពីគេអង្គុយសម្រក់ទឹកនេត្រាអង្គុយពិចារណានៅក្រោមដើមឈើធំតែម្នាក់ឯងហ្នឹងម្សិលមិញជប់ឲ្យដេញពេកដេញពេកអាសូរតាផ្ទះប្អូនធំទៅបងអាញាធរអប្សរាអើយមេអើយមេហៅសិតតែមេមេអើយគ្រប់ណាស់គ្រប់វិន័យមេណាស់សិលនេះមិនចង់ឡាយផ្សាយបន្តផ្ទាល់ពាក់ព័ន្ធនឹងមេទេមេអភិវឌ្ឍអីក៏អាចចោះធ្វើអីក៏ធ្វើចោះខ្ញុំមិនធ្វើដឹងឮទេខ្ញុំសុំតែមកសុកព្រោះមេឲ្យកូនចៅបានរស់មេថាអីធ្វើចុះប៉ុន្តែដូរអ្នកថ្មីចូលមកជីឆ្លងកាត់បានផងមឹងម៉ាត់ម៉ត់ចិត្តដាច់ហង្ការខ្ញុំដឹងថាខ្ញុំពេលនេះខ្ញុំនិយាយទៅអញ្ញាធរអប្សរារ៉ែលមានចិត្តមិនល្អចិត្តអាក្រក់អាក្រក់នឹងបៀតបៀនខ្ញុំមិនឲ្យខ្ញុំបានសឹកទេមែនព្រលឹមឡើង3នាក់ហើយ3ម៉ូតូហើយមកលួចថតផ្ទះខ្ញុំថតហើយពេលប្តីខ្ញុំចេញទៅតន់ជិះម៉ូតូលឿនមូហ្គាឡើងចង់បាក់កខ្លាចម្ចាស់ផ្ទះគេតន់ណាចង់ថតចង់ដឹងចង់និយាយអីហ្នឹងហើយហៅគ្នានិយាយគ្នាទៅបងកុំមកលួចថតផ្ទះខ្ញុំអញ្ចឹងហើយជិះចង់បាក់កអញ្ចឹងងាប់ទឹកគ្មានណាធ្វើបន់ទេខ្ញុំខ្ចីលុយ10000ដុល្លារទឹកដីស័ក្តិសិទ្ធិបងបាន2ខែហើយបើមេបាត់សិទ្ធយ៉ាងហ្នឹងយ៉ាងហ្នឹងមានលុយឯណាបងឲ្យគេប្រចាំខែស្ទើរប្រេះទ្រូងហើយលោកអើយលោកជីវិតខ្ញុំប្រាប់ខ្ញុំទៅសេសំណេរនីមួយៗមុននឹងខ្ញុំធ្វើអីមួយខ្ញុំពិបាកម្ដងបើសិនជាខ្ញុំមានលុយខ្ញុំអត់នៅស្រុកខ្មែរទេខ្ញុំអត់នៅស្រុកខ្មែរទេខ្ញុំពិបាកណាស់ខ្ញុំពិបាកទទួលយកណាស់ពិបាកណាស់អត់បានទៅលក់ទេបាក់ទឹកចិត្តណាបាក់ចិត្តណាបាក់ទឹកចិត្តណាដេញលុកខ្សែម៉ោង5 6ហើយទៅហ៊ានអើតក្បាលចេញមកអង្គុយលក់បានប្រាក់មួយថ្ងៃវាស់យកប្រាក់50000ជាងស៊ីអីអាភ្លៀងក៏ភ្លៀងផងខ្យល់ផងល្ងាញ័រញាក់ដាច់ភ្លៀងដាច់គ្រាប់ទឹកភ្លៀងភ្លាមអប្សរាចេញប្រាណបត្តិការភ្លាមបានអីរស់ម៉ោងភ្ញៀវចេញម៉ោងលក់បានតិតក់បែកជាភ្លៀងហ៊ូចឹងទៅភ្លៀងខ្យល់អ្នកហូលុយបានដឹងថាពិបាកមេគ្រួសារដឹងថាពិបាកណាស់ចំណាយគ្រប់ពេលគ្រប់វេលាគ្រប់ឆក់គ្រប់លហក អ្នកចាំចាយទៅលុយគាត់អត់ដឹងទេតែខ្ញុំអត់ឲ្យកូនពិបាកមួយខ្ញុំទេសូមតែកុំឲ្យធ្វើបាបដល់ថ្នាក់ហ្នឹងទុកផ្លូវឲ្យខ្ញុំរស់ផងបើគ្មានទីតាំងគ្មានកន្លែងណាមួយពិតប្រាកដឲ្យពួកឲ្យខ្ញុំទេក៏ខ្ញុំអត់ខឹងខ្ញុំអត់ថាដែរឲ្យតែគ្នាចល័តបានទៅមករស់ទៅយកហើយមិនលុបលុនមិនចង់មានចង់បានទៅណាទេមិនដឹងយកអីទៅបានផងស្លាប់ទៅមិនយកអីបានទេអញ្ចឹងហើយខ្ញុំសុំតែមករស់ត្រឹមអាហារ3ពេលមានហូបគ្រប់គ្រាន់មានលុយកូនរៀនមានលុយផ្ញើម៉ែឪធ្វើបុណ្យទៅវត្តទៅវារាល់សិលពេលគាត់ចង់ទៅណារាប់បាតបុណ្យគេណាធំធំឥឡូវចាស់ចាស់តាមស្រុកតាមភូមិឥឡូវគឺគាត់ជួលឡានគេអ្នកទាំងអស់គ្នាហ្នឹងហើយមេភូមិមេឃុំអីហ្នឹងគាត់សហការគ្នាហើយដូចថាអាការលើកមុនអ្នកទាំងអស់គ្នារាប់បាតដូចជាប្រមាណពាន់អង្គទេនៅកន្លែងអង្គរអេរ៉ាយើងបងគ្មានគេទេមាន10 20ម៉ឺនបងដូរលុយថ្មីហ្នឹង10ម៉ឺន20ម៉ឺននេះហ្នឹងឲ្យម៉ែហប់បាតទៅម៉ែបានប្រមាណអង្គយើងយកទៅប៉ុណ្ណឹងទៅធ្វើម៉េចយើងខ្សោយធនយើងធ្វើតាមបនតាមធនធាននិងលទ្ធភាពយើងមានសន្សំលុយថ្មីអ្នកនរគ្នាក្តាស់1000ឬក៏500ហ្នឹងមានទាំងអស់គ្នានិយាយមែនណាម៉ែឪបងគាត់ចលាចរណាគាត់ចលាចរណាទេមកផងវយសលេងផងយំនោះក៏ខុសកូនអើយកូនម៉ែប្រាប់ហើយឪប្រាប់ហើយកូនកុំប៉ះពាល់គេកូនយើងក្រយើងអត់យើងគ្មានអីតបតគេទេកូនសុំតែសុកទៅកូនអោអ្នកមានគុណទាំងពីររបស់កូនអើយបើកូនស្លាប់ទៅហើយកូនក៏មិនឲ្យលោកពិបាកដែរខ្ញុំឲ្យហ្វេនជួយចិញ្ចឹមទៅចាំម៉ែឪជួយចិញ្ចឹមកូនខ្ញុំទៅខ្ញុំមានតែផ្ដាំផ្ញើហ្វេនផ្ដាំផ្ញើសម្ដេចពុកសម្ដេចបងហ៊ុនម៉ាណែតស្ទៀងម៉ែហ៊ុនស៊ីណាតជួយចិញ្ចឹមចៅខ្ញុំហត់ណាស់ខ្ញុំនិយាយមែនខ្ញុំសុខចិត្តហត់កាយកុំឲ្យខ្ញុំហត់ចិត្តអីឈប់ទៅឈប់ធ្វើបាបខ្ញុំទៀតទៅខ្ញុំសុំបងខ្ញុំនិយាយទាំងដែលអត់មានវិញ្ញាណនៅក្នុងខ្លួនអ្នកទាំងអស់គ្នាមួយថ្ងៃហ្នឹងគេថត់3ដងហើយពួកគាត់មកថត់3ដងទាំងដែលឡើងជីកាត់ទៅហើយតំបន់ខ្ញុំនេះតាំងពីវាស់ក្បាលដីបាញ់ក្បាលដីសូយ៉ាដីវាស់ដឹងលឺនឹងហើយមានប៉ូលីសមេឃុំមេភូមិអីនិយាយទៅមិនមែនតែដីខ្ញុំតែម្នាក់ទេគឺទាំងអស់គេធ្វើទាំងអស់ទៅគ្នាគាត់ឡើងជីកាត់រយៈកាល1ឆ្នាំ2ឆ្នាំទៅហើយតទៅពេលប្រហែលជាគាត់អន់សពុនចិត្តហើយព្រោះឃើញការឡាយរបស់ខ្ញុំសុំទោសខ្ញុំទ្រាំលែងបានហើយខ្ញុំទ្រាំលែងបានហើយខ្ញុំទ្រាំលែងបានខ្ញុំត្រូវតែនិយាយខ្លះឲ្យខ្ញុំបានធូរទ្រង់ខ្ញុំនិយាយនេះមិនមែនខ្ញុំនិយាយចង់ឈ្នះចង់ចាញ់ជាមួយនឹងបងអាជ្ញាធរទេអប្សរាទេប៉ុន្តែខ្ញុំនិយាយបានធូរទ្រង់ខ្ញុំនិយាយឲ្យបានបងដឹងឮបងថ្នាក់លើមេត្តាអនុគ្រោះយោគយល់ដល់ស៊ីឡុងនេះតែប៉ុណ្ណោះឯងខ្ញុំអត់ចង់ចាញ់ឈ្នះខ្ញុំអត់ចង់ចាញ់ឈ្នះអ្វីមួយបងទេខ្ញុំអត់ទេជីវិតរបស់ខ្ញុំបេះដូងរបស់ខ្ញុំបរិសុទ្ធណាស់ជិះមកលក់ពីយប់ពេលយប់ម៉ោង7អីហ្នឹងភ្នែកប្រឹងស្រឡឹងតាមផ្លូវហើយខ្ញុំអត់ចង់មានបាបកម្មអីទេស្រឡឹងមើលផ្លូវខ្លាច់កិនបកលមកបោលមកមកខ្លាច់កិនកែបក្អាត់ហ៊ីងហងតាមដងផ្លូវខ្លាចបាបខ្លាចសម្លាប់គេដោយអចេតនាសត្វក៏មានជីវិតរបស់គេដែរ មិនប្រមាថគេទេសំបីតែថ្ងៃសិលអ្នកទាំងអស់គ្នាមើលវីដេអូបងមើលវាខំបងខំទៅសៃដៃបងឡើងឈាមវាបឺតឡើងឈាមតារៀបនឹកឃើញទាំងថ្ងៃសិលហើយក៏បងនិយាយថាថ្ងៃកុំថ្ងៃសិលទេថ្ងៃឯងកុំអីសម្លាប់ថ្ងៃមកមនុស្សបងអត់ចូលចិត្តបៀតបៀនគេទេសំបីតែសัตว์មុខមកទុំបងបងសិតបក់ចេញបក់ទេឲ្យទៅរស់ទៅទៅទៅទុំនរណាគេផ្សេងទៅបើគេអត់មានធម៌មេត្តាគេសម្លាប់ទៅតែបើបងអត់ទេថ្ងៃសិលបងអត់សម្លាប់សត្វទេជិះមកតាមផ្លូវក៏ដោយប្រឹងសន្លឹងឡើងផ្សារភ្នែកអស់ហើយជូកាមេមេភ្លៀងមេអីហ្នឹងវារហោះបុកភ្នែកឡើងកាហាយហើយជប្រឹងសន្លឹងមើលមុខម៉ូតូកាឡូមានក្អាត់មានកែបតឡនតនេះយើងទៅជិះបង្អេលបង្អើលវាទៅណាឲ្យវាលោតចេញទៅចាំយើងបើកបមនុស្សបងគឺបែបហ្នឹងចូលចិត្តនិយាយត្រង់ណាបងមិនសម្លាប់សំបីតែសត្វតែបងអត់បានតន់សំសិលទេអត់តន់សំសិលទេគ្រាន់តែបងអត់បៀតបៀនគេតែប៉ុណ្ណឹងទេបងអ្នកផ្ទះខ្ញុំបងស្រីខ្ញុំឪពុកម្ដាយខ្ញុំគាត់ថាកូនអើយកូនគាត់និយាយដែរដែរឥឡូវលោកឪពុកអ្នកម្ដាយអ្នកមានគុណព្រះរស់កូនទាំងពីរបងស្រីបើបានឃើញคลิปនេះហើយបងមិនបាច់ព្រួយបារម្ភទេណាបងណាមិនបាច់ព្រួយបារម្ភពីខ្ញុំទេអត់បាច់ព្រួយទេខ្ញុំត្រូវតែនិយាយខ្លះខ្ញុំត្រឹមឆ្អែតហើយហើយខ្ញុំនិយាយនេះខ្ញុំមិនមែននិយាយចង់ឈ្នះចង់ចាញ់ជាមួយពួកគាត់ទេអត់ទេអត់ទេខ្ញុំសន្សំសុខខ្ញុំយកញាតធ្វើជារបងខ្ញុំនិយាយឲ្យបានធូរទ្រង់ខ្លះបើគេយកខ្ញុំទៅបាញ់ចោលឬយកខ្ញុំទៅញាត់គុកអត់អីទេម៉ែឯងនៅមានកូន4នាក់ទៀតឪឯងនៅមានកូន4នាក់ទៀតខ្ញុំស្លាប់ដោយមានកិត្តិយសខ្ញុំស្លាប់ដោយមានភាពថ្លៃថ្នូរខ្ញុំស្លាប់ដោយខ្ញុំចូលចិត្តនិយាយត្រង់ខ្ញុំសុខចិត្តស្លាប់ចុះស្លាប់ខ្ញុំមួយបានពួកអ្នកលក់ទាំងអស់នោះគាត់បានលក់ដូរចិញ្ចឹមកាពះបានលុយបងអង្គការប្រចាំថ្ងៃប្រចាំខែខ្ញុំសុខចិត្តស្លាប់ខ្ញុំម្នាក់រស់គាត់ច្រើនគ្នាឲ្យគាត់រស់ចុះខ្ញុំសុខចិត្តស្លាប់ចុះស្លាប់ចុះស្លុកនេះស្លាប់ចុះពួកខ្ញុំឃើញរាល់ថ្ងៃនេះខ្ញុំវេទនាភ្នែកឲ្យខ្ញុំជួយគាត់យ៉ាងម៉េចសូម្បីតែខ្ញុំខ្លួនឯងមិនអាចជួយខ្លួនឯងបានផងបបួលខ្ញុំបបោះបំបោខ្ញុំអត់ទេខ្ញុំគិតណាស់មុននឹងខ្ញុំគូគិតណាស់មុននឹងធ្វើអ្វីមួយប៉ុន្តែទ្រាំលែងបានហើយដេញយើងកកាត់នឹងកគូតដើររុញអាទៀកក្លាក់ក្លុកក្លាក់ក្លុកក្លាក់ក្លុកហត់ស្ទើរដាច់ខ្យល់ខ្លួនឯងដេញមិនអស់ចិត្តអាសូរតែដេញខ្ញុំហើយខ្ញុំអត់ងើបខ្ញុំអត់រុញអត់ស្ទុះស្ទាចេញទៅខ្ញុំស្ទុះស្ទាខ្ញុំចេញតែទៅហើយតើមេខ្ញុំចុកជើងពេកមេអើយខ្ញុំអត់ធ្លាប់ដើរទេខ្ញុំជិះតែល្មមខ្ញុំធ្លាប់ដើរទេមេតែដោយសារតែកូនចៅមេមិនឲ្យខ្ញុំចូលល្មមខ្ញុំសុខចិត្តរុញដើរចុះមេអត់ឲ្យកូនចៅរស់ទៀតខ្ញុំនិយាយនេះខ្ញុំគ្រាន់តែនិយាយមិនចង់ឈ្នះចាញ់ទេសូមមេត្តាត្រាបណីសន្តោសបណីដល់កូនចៅផងមេអើយកូនចៅអត់សុំអីទេសុំត្រឹមតែមួយរស់ទេសុំកុំធ្វើបាបដេញខ្លួនឯងអស់ចិត្តអេកូមកហៅពីរអ្នកមកឲ្យដេញខ្ញុំទៀតជិះម៉ូតូដើរដេញគាត់និយាយផងគាត់ងាកផងគាត់អាណិតគាត់សង្វេគបច្ចិតខិនការហួសហេតុពេកពួកគាត់សិតល្អនៅក្រោមអាវ៉ាតមេប៉ុន្តែបើគាត់អត់ធ្វើគេដកគាត់ចេញបើគាត់អត់ធ្វើគេដកគាត់ចេញគាត់ដាក់អ្នកថ្មីសួរតែគាត់មានលុយឯណាហូបឥឡូវសុកទេយើងពិបាកអូការងារធ្វើណាអ្នកទាំងអស់គ្នាគាត់បានការងារនឹងឯងគាត់ធ្វើគាត់មានលុយគ្រប់គងគ្រួសារតែអត់អីទេអូនរុញបដាទឹកភ្នែកឲ្យលីងឡងខ្ញុំអត់ចូលចិត្តត្រាម៉ាខ្ញុំមិនចង់បានអ្វីទាំងអស់ខ្ញុំចង់បានតែកម្លាំងញើសឈាមខ្លួនឯងលុយដែលយើងចាយលុយដែលយើងរកបានពីកម្លាំងញើសឈាមខ្លួនឯង គឺជាលុយដែលចាយទៅមានភាពថ្លៃថ្នូរបំផុត គឺជាលុយមួយដែលចាយទៅមានភាពកក់ក្ដៅគឺជាលុយមួយដែលចាយទៅមិនមានពាក្យថាគុណអ្នកនេះគុណអ្នកនោះ គឺជាលុយកម្លាំងញើសឈាមខ្លួនឯងអ្នកទាំងអស់គ្នាខ្ញុំកម្រណាស់ខ្ញុំកម្រយំខ្ញុំកម្រថតបង្ហោះខ្ញុំអត់ទេខ្ញុំអត់ចង់ទេសំសុកណាស់លោកអើយលោកតែម្សិលមិញនេះហួសហេតុពេកទៅហើយច្បាក់គេមួយគ្នាគេពីរនាក់ដប់អាមេនឹងមួយហ្នឹងទៅខ្ញុំធ្វើការឲ្យរដ្ឋកន្លែងណាគេដល់ឲ្យលោកមិនបាច់មកទេចុះកន្លែងណាទៅដែលលោកឲ្យខ្ញុំលក់ខ្ញុំសួរថាបេនឡានដែលចំណតរថយន្តហ្នឹងដែលភ្ញៀវចោះហ្នឹងគាត់រកអីហូបមិនបានផងហ្នឹងឲ្យខ្ញុំដើរលក់ការ៉េមតិអន្តៈហ្នឹងតើការ៉េមមកមុខគាត់ឥឡូវនេះលក់ទឹកអំពៅក៏មិនដាច់លក់គ្រឿងកំប៉ុងក៏មិនដាច់មកហឹកមុនអ្នកទាំងអស់គ្នាគួរដឹងភ្លៀងខ្លាំងណាស់ភ្លៀងចង់រងថ្ងៃទៅវិសិលមិញក៏ដោយក៏ភ្លៀងដែរគាត់តែភ្លៀងចប់អប្សរាមកហ្មងដេញទឹកដាក់ទឹកដួសទីណាត់ទីណឯងទាំងទៅលើកហេតុផលប្រាប់មេអើយហត់ណាស់មេអត់ទេកុំមកលក់ទៀតកន្លែងណាគេមិនឲ្យមកលក់កុំមកខ្ញុំធ្វើការឲ្យរដ្ឋណាគាត់ចង់បានន័យថារដ្ឋបញ្ជាយ៉ាងម៉េចគាត់ធ្វើតាមបញ្ជារដ្ឋអញ្ចឹងទៅបែបបានន័យថាអញ្ចឹងណាបានគាត់និយាយអញ្ចឹងណាហើយលោកឯងលោកថាគ្នាតែតេះទៅជាអៀតពិបាកចុះអាគ្នាធំទូចមួយរុញតាមបេនឡានរុញតាមហាងបាយគេដើរហត់ទៅបាច់ញើសដាប់មុខជុកខ្លួនជុកអាវកន្លងតពាំងសេះតាមហាងបាយតាមហាងបាយដើរកុំសត់ក៏មិនលើកលែងឲ្យខ្លះទៅមកលក់បេនឡានហើយមកឲ្យលក់បេនឡានទៀតឲ្យគ្នាទៅលក់ឯណាខ្ញុំសូមអត់យល់វាហូហេតុពេកអញ្ចឹងបានខ្ញុំត្រង់អត់បានខ្ញុំទំលាយពីទុកកង្វល់ខ្ញុំខ្លះតែមិនមែនខ្ញុំនិយាយនេះខ្ញុំចង់ផ្កើនខ្ញុំចង់ចាញ់ឈ្នះអញ្ញាធរអប្សរាទេខ្ញុំអត់ទេខ្ញុំអត់ចង់ទេខ្ញុំអត់ចង់ចាញ់ឈ្នះជាមួយពួកគាត់ទេអត់ទេគាត់តែនិយាយទៅវាបានធូរស្បើយខ្លះឬមកក៏មេថ្នាក់លើទេគាត់បានឃើញគាត់ស្ដាប់ន័យនិងអត្តន័យស៊ីឡុងនីយោគយល់ឲ្យគ្នាកូនដល់ទៅ5រៀនដល់14នាក់ចិញ្ចឹមទាំងលោកឪពុកអ្នកម្ដាយបានមកកម្រៃបានតិចមកគាត់ផ្សាយផ្សំមិនហ៊ានស៊ីចាយអីទេសូមមេត្តាសន្តោសបណៃដល់ស៊ីឡុងនីផងដល់អ្នកគុណនិយមដល់ស្លុតត្រង់ម្នាក់នេះផងខ្ញុំព្យាយាមហើយខ្ញុំព្យាយាមដើរចេញខ្ញុំព្យាយាមមិនតបតមិនតបមិនឆ្លើយគាត់ដាក់អីគេមកបាត់បញ្ជាថាម៉េចថាអញ្ចឹងអត់ហ៊ានទេអ្នកទាំងអស់គ្នាគ្រប់វិន័យណាតែធ្វើជ្រុលពេកយប់មិញដេកយំមួយយប់ដេកមិនលក់ទៅអ្នកទាំងអស់គ្នាវីដេអូខ្ញុំ live ហ្នឹង viral ខ្លាំងមែនទេ viral ខ្លាំងណាស់ខ្ញុំថាហើយខ្ញុំអត់ចង់ទេបើខ្ញុំផុសគឺវាបែបហ្នឹងបើខ្ញុំ live គឺវាបែបហ្នឹងគឺប្រជាជនក្នុងស្រុកក្រៅស្រុកមិនបោះបង់ស៊ីឡុងនីចោលទេមិនចោលស៊ីឡុងនីទេក្នុងកលៈទេសៈបែបណាក៏ដោយមហាជនមិនចោលខ្ញុំទេព្រោះខ្ញុំអត់មានសាងកំហុសអ្វីឡើយខ្ញុំអត់បានសាងកំហុសអ្វីឡើយខ្ញុំអត់បានបៀតបៀនអ្នកណាខ្ញុំអត់បានធ្វើឲ្យអ្នកណាមានការឈឺចាប់ជាមួយខ្ញុំទេមានតែខ្ញុំធ្វើវីដេអូសប្បាយអ្នកខ្លះមកអោបមកថើបចុះពីលើឡានមកពួកគាត់ក៏ដឹងដែរស្រឡាញ់ idol ណាដល់ថ្នាក់គាត់ខ្លាចអាញាធអប្សរាថាពូអើយពូគាត់ដឹងថាអាញាធអប្សរាជាស្អីទេគាត់ថាតាប៉ូលីសទេគាត់ថាប៉ូលីសហ្វេនខ្ញុំមកឡានម្សិលមិញហ្នឹងគាត់ថាពូអើយពូសំវពូកុំតាន់ដេញអីខ្ញុំទិញ idol ខ្ញុំឲ្យខ្ញុំឡើងឡានហើយអ្នកត្បូងឃ្មុំគាត់មកពីចែកអំណោយគាត់មកពីចែកអំណោយកងតប ក៏ប្រហោះមកឆ្វែងរក idol រកឃើញហើយទិញគេដេញប្រផិតដេញប្រភីងក៏គាត់សំពះសុំជំនួសខ្ញុំទៀតក៏មានបាទអរគ្នាអញ្ចឹងម៉ែខ្ញុំថាម៉ែអើយឪអើយបងអើយបើអត់ខ្ញុំមួយក៏ម៉ែឯងឲ្យឪមិនស្លាប់ទេគាត់ថាវាមិនបោបោមិនដិតដល់ដូចកូនម៉ែឯងនៅមានរស់រានមានជីវិតបន្តជីវិតរងចាំម៉ែឯងឪឯងកូនឯងគាត់វាវេទនាបាទម៉ាមីម៉ាអើនយកទឹកម៉ាក់ម៉ាក់ញ៉ាំមកដបអូនតារាយកទឹកហៃថេកម៉ាក់ម៉ាក់ម៉ាក់មកដបចាអូនចាអរគុណច្រើនបើអរគុណអូនអរគុណចាអរគុណបើអរគុណមកចាប់បេះដូងមកចាប់បេះដូងបងអរគុណអូនខ្ញុំណាមិនដឹងខ្ញុំធ្វើអីទេសាងអីទេជាតិមុននោះមិនថាអ្នកចិត្តខាងឃុំផងដបងតែមួយស្រឡាញ់ស្លុងនេះណាស្រឡាញ់ណាសំបីតែបើកឡានមិញនេះបងអូនបើកឡានមិញនេះបើកកញ្ចក់ឡានតម្លាក់កញ្ចក់ឡានមកស្ពះបងបងអើយកំពុងមើលការឡាយបងឯងគ្រប់គ្នាទៅវិញទៅមកខ្លាំងណាស់លោកអើយលោកខ្ញុំធ្វើបន់អីបានជាតិនេះខ្ញុំជួបតែញាតមិត្តញាតពធស្រឡាញ់ខ្ញុំចូលចិត្តខ្ញុំមានរឿងអីក៏ពួកគាត់អត់បោះបង់ខ្ញុំដែរជាពិសេសជំទាវម៉ែហ៊ុនស៊ីណាតកូនថាមិនចង់ពឹងពាក់ស្នាក់អាស្រ័យម៉ែទេម៉ែមកលេងសៀមរាបម៉ែឲ្យលុយកូនកូនក៏អត់យកដែរដោយសារតែកូនអាចរកបានម៉ែចាស់ហើយម៉ែបានកូនម៉ែមានប្រាក់មកពីណាអញ្ចឹងម៉ែកូនអត់យកទេម៉ែចាស់ហើយបានតែកូនបងប្អូនកូនក្មួយចៅឲ្យលុយទៅម៉ែឯងម៉ែទុកធ្វើបុណ្យម៉ែទុកកសាងនេះទុកកសាងនោះហើយមកជួបស៊ីលងនេះម៉ែឯងឲ្យកូនអ្នកទាំងអស់គ្នាបងស្បត់ណាជំទាវម៉ែហ៊ុនស៊ីណាតឲ្យលុយប៉ុន្តែបងមិនយកទេតបទៅម៉ែវិញអញ្ចឹងរុញទៅរុញមកត្រង់នេះណាតរគាត់បខំខ្លាំងអញ្ចឹងម៉ែឲ្យចៅម៉ែទៅជំរុញខ្លាំងណាទៅបងទទួលហើយមកហឹកមុនបងដាច់ម៉ែខ្លាំងមែនតើលោកអត់ដាច់តតសោះតែម្ដងដាច់ចិត្តណាមនុស្សបងកម្រពឹងពាក់អ្នកណាណាភាគច្រើនគឺបងជួយខ្លួនឯងសិនបើបងជួយខ្លួនឯងឲ្យបងដោះស្រាយមិនចេញទៅបងពឹងគេពឹងឯងពឹងអ្នកដែលបងស្គាល់ហើយពួកគាត់សិតតែអ្នកចិត្តបងតែពឹងគឺត្រូវតែបានបើពឹងក៏ត្រូវតែបានស្រុងនេះអើយលើកទី1ខ្ញុំអត់ស្គាល់ម៉ែប្រាប់ពីផ្លូវនេះផ្លូវនោះទៅយកអង្គទៅផ្ទះម៉ែស៊ីនៅបរិយាសៀងណាំយកម្ដងពីក្រុងទៅខមីម៉ែចិត្តល្អណាស់ព្រះរស់កូនអើយម៉ែហ៊ុនស៊ីណាតគឺជាទេវតាដើរដីម៉ែគឺជាខ្នងបង្អែករបស់កូនតែកូនមិនចង់បង្ហាញអ្វីដែលកូនអាចដោះស្រាយខ្លួនឯងបានកូនដោះស្រាយកូនតស៊ូខ្លួនឯងកូនមិនចង់មានពាក្យមួយថាអាងតាម៉ែហ៊ុនស៊ីណាតលោកសន្តោសបណីមានរឿងអីបន្តិចក៏ប្រាប់គាត់មានរឿងអីបន្តិចក៏ប្រាប់គាត់ខ្ញុំអត់ទេតើតែខ្ញុំដោះស្រាយខ្ញុំពិបាកចិត្តខ្លាំងខ្ញុំដោះស្រាយអត់ចេញទៅខ្ញុំឆាតទៅតាម Telegram ខ្ញុំបយទៅតាម Telegram ផ្ទាល់ខ្លួនរបស់ជំទាវម៉ែហ៊ុនស៊ីណាតហើយទៅវីដេអូរបស់ខ្ញុំដល់ដៃម៉ែហើយគឺដល់ដៃសម្ដេចពុកដល់ដៃបងហ៊ុនម៉ាណែតដូចគ្នាព្រោះគាត់មានប្រព Telegram គ្រួសារអ្នកនរគ្នាយល់អត់មនុស្សសុលនេះចិត្តរស់នៅមួយកាប់ពិតកានិយាយត្រង់ ព្រោះគ្រួសារបងប្អូនកូនក្មួយគាត់មានបើម៉ែដោះស្រាយមិនចេញគឺម៉ែផ្ដល់ទៅឲ្យពុកហើយបើពុកដោះស្រាយមិនចេញគឺផ្ដល់ឲ្យបងហ៊ុនម៉ាណែតហើយគាត់មិនទុកខ្ញុំចោលទេខ្ញុំអត់ចង់និយាយទេកុំឲ្យថាខ្ញុំអួតខ្ញុំមានខ្សែខ្ញុំមានខ្នងខ្ញុំទ្រាំឡើងចូលមួយខែជាងទៅហើយខ្ញុំមិនឡាយផ្សាយបន្តផ្ទាល់ខ្ញុំមិនបង្ហោះអ្វីទាំងអស់កុំឲ្យគេថាយើងអួតយើងមានអំនួតយើងអាងយើងមានតកូលហ៊ុននៅពីក្រោយខ្នងអាងអីបន្តិចយើងប្តឹងគាត់ប្តឹងនេះធ្វើបាបអានេះធ្វើបាបអានោះអត់ទេអត់ទេដាច់ខាត់ខំស្មៅខំថ្មិញសង្គ្រឹះថ្មិញមិនអាចទេមិនទេមិនប្រាប់ម៉ែទេកុំឲ្យម៉ែប្របាក់ជាមួយកូនកុំឲ្យម៉ែប្របាក់ជាមួយកូនអត់ទេអត់ទេម៉ែតែនេះកូនត្រឹមលែងបានហើយអស់ពីខ្ញុំអត់ចង់និយាយអីវែងឆ្ងាយអស់ពីរុករៀននឹងត្រៀនណាធ្វើបាបតាអ្នកក្រអាផ្ទះស្លឹកស្លឹកនឹងឯងមកក្រេចានឆ្នាំងរប៉ាត់រប៉ាយអូយបេះដូងខ្ញុំពេលឃើញបែបហ្នឹងវីដេអូបែបហ្នឹងខ្ញុំឈឺផ្សារពើតខ្ញុំបិទផ្សារអាណិតណាព្រោះខ្ញុំធ្លាប់អត់ផ្ទះខ្ញុំក្រខ្សត់ខ្លាំងខ្ញុំធ្លាក់ខ្លួននៅចំណុចសូន្យបានមហាជនជួយអ្នកបន្តិចអ្នកបន្តិចបានលោកតាប្រទានផ្ទះបានអីចឹងទៅក៏ខ្ញុំមានផ្ទះនៅទៅពួកខ្ញុំរស់នៅឆ្លងកាត់ជាមួយអត់ផ្ទះហ្នឹងគឺរយៈកាលយើងប្រហែលឆ្នាំហើយនិយាយរឿងអត់ផ្ទះបើសិនជាអាញាធរអប្សរាអនុគ្រោះនិងអនុញ្ញាតយោគយល់មេត្តាខន្តីអភ័យទោសដល់ស៊ីឡុងនេះត្រូវខ្ញុំមានផ្ទះថ្មនៅតាំងពីយូរតាំងពីខ្ញុំនៅមេម៉ាយនៅម៉ាយកូន4មកម្លេះលោកស្រីត្រីរណាថាធ្វើឲ្យប៉ុន្តែគាត់អត់អនុញ្ញាតក៏ខ្ញុំអត់ហ៊ានប្រឆាំងច្បាប់អាញាធរអប្សរាដែរសុកចិត្តខំស្មៅលុនក្រាបទៅសងៃហ្នឹងតតគេធួលងបានខ្ញុំអាចមានលទ្ធភាពពីមហាជនឲ្យពីទួចទៅផ្សាយផ្សំធ្វើទៅអ្នកខ្លះនៅតែសួរខ្ញុំហ្វេនខ្ញុំសួរខ្ញុំអត់ទេជាលុយមហាជនទេលោកស្រីបានឲ្យខ្ញុំដែរជួយខ្ញុំដែរខ្ញុំមិនអាចបំភ្លេចគុណគាត់បានទេគាត់តែមិនបានជួយធ្វើផ្ទះទេអ្នកអស់គ្នាមើលអ្នកខ្ញុំមិនដឹងកើតអីទេអ្នកអស់គ្នាកាជាខ្ញុំនេះគឺដំបៅគឺអ្នកអស់គ្នានេះដំបៅហ្មងអត់មានមូលហេតុអ្នកអស់គ្នាអើយឈឺដពីអាតិចនឹងផងត្រូវទឹកភ្លៀងផ្ដាសាយ3ថ្ងៃ4ថ្ងៃហើយតែអត់ចោះចាញ់រាថយទេនៅតែទៅលក់កាត់ជុះកាត់ភ្លៀងកាត់ក្តៅកាត់ថ្ងៃអត់ខ្វល់ទេសំខាន់ឲ្យតែមានចំណូលចូលផ្ទះឡាយនៅលើផ្ទះឈើស្រឡះល្អខ្យល់ធម្មជាតិស្លាប់ដោយមានកិត្តិយសខ្ញុំពេញចិត្តណាស់ស្លាប់ដើម្បីជាតិមានតម្លៃណាស់ចឹងបានថាការឡាយផ្សាយបន្តផ្ទាល់របស់ខ្ញុំមួយនេះខ្ញុំសង្ឃឹមថាអ្នកមានគុណខ្ញុំទាំងពីរគាត់ចូលមើលបងស្រីខ្ញុំប្អូនខ្ញុំគាត់ចូលមើលមិនបាច់ភ័យទេអ្នកទាំងពីរមិនបាច់ភ័យទេស្លាប់ដោយមានកិត្តិយសស្លាប់ដោយសារតែនិយាយត្រង់ដោយសារតែត្រង់មិនបានស៊ូស្លាប់ចុះស្លាប់ចុះស្លាប់ខ្ញុំមួយពួកគាត់អាចរកស៊ីរស់រានមានជីវិតចិញ្ចឹមកពេលប្រចាំថ្ងៃបានខ្ញុំសុខចិត្តវលីជីវិតខ្ញុំឲ្យពួកគាត់លក់ផងទៅអាណិតផងអាណិតមេត្តាអនុគ្រោះទៅម៉ែអើយជិះឆ្លងកាត់អត់បានផងលោកជប់ទៅ ឈប់ទៅឈប់ទៅឈប់ធ្វើបាបទៅឈប់ទៅខ្មែរទេខ្មែរគ្នាយើងទេមេត្តាខន្តីខ្ញុំអស់ហើយខ្ញុំមិនមានអីនិយាយទៀតទេខ្ញុំមកនេះខ្ញុំមកបំភ្លឺខ្ញុំមកសម្រាយបន្ថែមព្រោះថាវីដេអូខ្ញុំ live ផ្សាយបន្តបន្តយកមិញគឺ viral ខ្លាំងណាស់7 800K ហើយអញ្ចឹងហើយទៅខ្ញុំប្រាប់ថាខ្ញុំអត់ចង់ទេ មុនខ្ញុំគូមុនខ្ញុំគិតខ្ញុំគូណាខ្ញុំមិនចង់ប៉ះពាល់ទេដល់ស្ថាប័នពួកគាត់ទេគាត់ចង់ធ្វើអីក៏ធ្វើចុះប៉ុន្តែហួសហេតុពេកហើយខ្ញុំទ្រាំលែងបានហើយខ្ញុំទ្រាំមិនបានទេខ្ញុំត្រូវតែបង្ហើខ្លះខ្ញុំត្រូវទម្លាយក្នុងអរ៉ាឲ្យធូរអរ៉ាខ្ញុំខ្លះឲ្យខ្ញុំបានធូរខ្លះមិនមែនខ្ញុំនិយាយនេះខ្ញុំនិយាយចង់កាច់កង់ចង់មានរឿងជាមួយបងបងអាញាធរអប្សរាទេអត់ទេប៉ុន្តែខ្ញុំនិយាយឲ្យដឹងឲ្យមហាជនបានដឹងខ្លះថាមន្ត្រីក្រមអាវ៉ាតមេធំធំមេតាមតំបន់តំបន់ធ្វើបាបរះយ៉ាងម៉េចខ្លះជួនកាលមេធំខាងលើនោះគាត់បជាធ្វើបំបិននេះគាត់ធ្វើហួសប៉ុណ្ណោះអញ្ចឹងទៅមេថ្នាក់លើអត់ដឹងអញ្ចឹងហើយបានតែខ្ញុំចេញជាវីដេអូទៅកៃលោកបានមេដឹងមេថ្នាក់លើដឹងអញ្ចឹងទៅកុំឲ្យកូនចៅធ្វើអញ្ចឹងអីអញ្ចឹងទៀតសន្តោសបណៃដល់កូនចៅផងមេអើយកូនចៅនិយាយនេះកូនចៅគ្មានចង់មានរឿងអីជាមួយមេមេទេកូនចៅសុំតែមកសក់សុំតែមករស់សុំតែមកអាហារបីពេលហូបចុកគ្រប់គ្រាន់តែប៉ុណ្្នឹងទេមេអើយស៊ីលងនេះកម្រណាស់ដូចមេបានឃើញហើយខ្ញុំកម្រណាស់ខ្ញុំធ្វើអីខ្ញុំគិតខ្ញុំអត់មានអីទេខ្ញុំមិនចេញវីដេអូ live នេះដើម្បីមកឌឺដងផ្លែផ្កាឲ្យមេមេឲ្យបងបងឲ្យស្ថាប័នអាជ្ញាធរអប្សរាទេអត់មានទេខ្ញុំអត់ចង់ឌឺដងខ្ញុំអត់ចង់ចាញ់ឈ្នះជាមួយអ្នកណាទេខ្ញុំសុំត្រឹមតែទុកផ្លូវឲ្យខ្ញុំរស់ផងតែប៉ុណ្ណឹងតែប៉ុណ្ណោះមិនទុកនៅលើខ្ញុំធ្ងន់អំរែកខ្ញុំដូចខ្ញុំបាននិយាយប្រាប់អញ្ចឹងចិញ្ចឹមលោកឪពុកអ្នកម្ដាយចិញ្ចឹមកូនបុត្ររៀនចិញ្ចឹមដោយទាំងប្តីទៀតម៉ែកូន4បានប្តីកំឡោះថាយកប្តីមកឲ្យវាជួយរស់ស៊ីយើងទៅធូរកម្លាំងជួយរស់ស៊ីចិញ្ចឹមកូនយើងបដ ாய் ខ្លួនឲ្យវារំលោភបានកូនមួយចងជើងវាឲ្យជាប់កុំឲ្យវាទៅណាពីយើងឆ្លោះយ៉ាងណាក៏វាមិនទៅណាចោលយើងដែរមានតែចងជើងវាស្អីចងជើងវាស៊ីលោកនេះខ្លួនឯងពីមុនចាំតែម៉ែឪ2ចាំកូន4ដល់តែបានប្តីកំឡោះបដ ாய் ខ្លួនឲ្យវារំលោភចងជើងវាឲ្យចប់មិនចងជើងវាណាចងជើងខ្លួនឯងរស់ស៊ីចាំវាតតាក់តត្រាក់ដូចឆ្កែកបែកក្បាលរាល់ថ្ងៃចាំកូនវាអាធំមិនមកឈុំណាងុំអាកូនវាហ្នឹងអាទូចហ្នឹងអាឪមកឈុំឯងងុំអាទូចហ្នឹងផឹកដោះគោចុះចុយមកចុះចឹងបានថាណាអ្នកមេម៉ាយគ្នាយើងណាវើយពួកមេដាយបើបានយកប្តីណាអើយអងកំថាថ្ងៃកំថាយកគេមកចងជើងឲ្យគេជួយរស់ស៊ីចិញ្ចឹមកូនយើងថ្ងៃកំហក់ថ្ងៃមើលកម្រូបងស៊ីលោកនេះណាក៏ប៉ុន្តែតសើខ្លួនឯងបានប្តីល្អវាក្មេងអានេះអាយ៉ាងគូវាក្មេងណាស់ប៉ុន្តែវាមានបេះដូងស្មោះវាស្រឡាញ់យើងស្រឡាញ់កូនយើងហើយការងារអីក៏ដោយការងារធ្ងន់ស្រាលគឺវាធ្វើទាំងអស់ក៏ដប់កូនទៅរៀនមួយថ្ងៃ8បកថ្ងៃគិតមើលគាត់ថាយើងវាហត់នឿយរស់ស៊ីចិញ្ចឹមវាតើអញ្ចឹងបានថាគ្នាយើងម៉ាយវើចង់បានប្តីយកគេមកបដៅខ្លួនគេរំលោភបានចងជើងគេឲ្យចប់ដើម្បីរស់ស៊ីចិញ្ចឹមកូនយើងថ្ងៃកំហក់ថ្ងៃកំសង្ឃឹមយ៉ាក់ចងជើងខ្លួនឯងដូចអញវើយអញអស់ពេលហើយខ្ញុំមកវិញស្ងួតទឹកភ្នែកហើយអញ្ចឹងអញអស់ពេលហ្នឹងហើយអងមនុស្សស្លាប់តែធ្វើឲ្យមហាជនសប្បាយមកយំអញ្ចឹងអីបានវាសមមុខដែរណាបើមិនខ្វះមនុស្សលោកថ្ងៃខ្មាស់ជីងចក់មីស្លុងនេះថ្ងៃមើលជីងចក់កំពុងមើលនៅចិញ្ចាំងមើលមួយថ្ងៃស្លុងនេះជប់យំទៅក្រោយមេឃភ្លៀងមេឃនឹងស្រឡះហើយអូនថ្ងៃទៅចាំពាក្យអញមួយថាស៊ូណាលើកទឹកចិត្តខ្លួនឯងជានិច្ចថាស៊ូដល់ទីបញ្ចប់ណាស្លុងនេះមិនថាឧបសគ្គអីណាមិនថាឡើយឧបសគ្គយ៉ាងណាយើងកុំបោះបង់ខ្លួនឯងណាមហាជនក៏មិនបោះបង់ ទាវម៉ែ កូនគ្មានផ្លេចថ្ងៃបំភ្លេចទេកូនគ្មានថ្ងៃបំភ្លេចគុណសម្ដេចពុកទេឲ្យប្រាក់កូន2500ដុល្លារឲ្យត្រូនមកបង្ហោះមើលដីកាលហ្នឹងឲ្យត្រូនមកបង្ហោះមើលដីគម្រោងធ្វើផ្ទះឲ្យកាលហ្នឹងយូរហើយកាលហ្នឹងបងពោះធំចិត្តគ្រប់ខែសម្ដេចពុកឲ្យកូនចៅមកដល់ផ្ទះមកដល់អាស្រមកាលហ្នឹងបងគ្មានផ្ទះទេបងហៅតែអាស្រមទេអ្នកនរគ្នាថ្ងៃភ្លេចគុណសម្ដេចពុកសម្ដេចបងជំទាវម៉ែទេកូនគ្មានអ្នកណាទេកូនគ្មានខ្សែគ្មានខ្នងឡើយមនុស្សធ្លាប់តែធ្វើឲ្យគេសប្បាយធ្លាប់តែធ្វើឲ្យហ្វេនសប្បាយទោះជាបំណុលរុំរួតរុំសួតជួនកាលយប់ណាដេកមិនលក់ផងដេកលក់តែអ្នកគ្នាគិតច្រើនណាគិតច្រើនដល់ពេលគាត់ធ្វើអញ្ចឹងទៀតហួសហេតុបើថាដេញបងទៅបងអត់ទៅទៅអានឹងសំណំណាគាត់ទេអេកូហៅកូនចៅមកដេញទៀតអានេះគ្នាដើរទៅឡើងតែត្រុកនិយាយឡើងលឺលឺមកដេញស្រុងនេះមកលក់ស្អីអាញ៉ៃញ៉ៃស្អីគឺដូចអង្គហ្នឹងអង្គរបស់គាត់បេនឡានរបស់គាត់តែម្នាក់ឯងខ្ញុំខឹងចំណុចហ្នឹងតើអាជីចូលប្រវាក់ហើយដើរអូសធំលក់ឈឿនធំចិត្តងាប់រុញបាក់ទឹកចិត្តខ្លាំងមែនតើខ្ញុំអញប្រាថ្នាដើរបើសិនជារើសបាន100,000ដុល្លារមីស៊ីលោកនេះសន្យាខ្លួនឯងអញឈប់លក់2ថ្ងៃឲ្យតែអញដើរអញរើសបាន100,000ដុល្លារថ្ងៃញយអញឈប់លក់2ថ្ងៃអញនាំប្តីអញណោះទៅស៊ីជ្រូកអាំងណោះណារាយុទ្ធជ្រូកអាំងណោះនៅភូមិព្រះដាកណោះអញស៊ីឲ្យស្គាល់រសជាតិអាហ្នឹងជ្រូកអាំងរាយុទ្ធវាឆ្ងាញ់ប៉ុណ្ណាអញឮតែគេល្បីអញជិះឆ្លងកាត់ដែរតែគ្មានប្រាក់ថ្ងៃគិតមើលឲ្យតែរើសបាន100,000ដុល្លារអញឈប់លក់2ថ្ងៃនាំប្តីដើរស៊ីឲ្យអស់ធ្វើម៉េចក៏ដោយឲ្យអស់50ដុល្លារកុំឲ្យហក់មួយស៊ីលងនេះតែរើសបាន100,000ដុល្លារថ្ងៃចាំមើលឈប់លក់2ថ្ងៃប្តីសំណាញ់តោះភ្ជាប់លមកយើងទៅដឹកកូនដឹកចៅយើងចាក់សោចោលប្តីផ្ទះយើងមានលបងហើយទៅអាណាលួចអីលួចទៅវើយអញគ្មានអីឲ្យលួចទេតែកុំលួចអេតចាយអញឲ្យសោះអញដាក់នៅមុខផ្ទះអញនោះឯងអេតចាយកុំលួចបិទវគ្គលក់មិនមែនបិទវគ្គសិក្សាទេហ្វេនអត់បិទវគ្គសិក្សាទេបិទវគ្គលក់ម៉ោង6 7ណាអញដើររើកំប៉ុងតាមធុងអាតាមធុងសម្រាមគេដាក់តាមកសិនកោហ្នឹងថោកអីដៃថ្លៃអីមកនោះឯងមើលកកាយកំប៉ុងមក10 1000ថ្ងៃគិតមើលទៅអញផ្សាយផ្សំយ៉ាងណាតោះប្តីរើបាន100,000ដុល្លារហើយថ្ងៃចាំកាលថ្ងៃកុំខកមួយអញស៊ីជ្រូកអាំងឲ្យដឹងថាហ្នឹងជ្រូកអាំងរាយុទ្ធចុចទឹកប្រហុកអើផ្តប់បន្លែគេជាក់ជាក់ឯងចេះផឹកឯងដីឯងហៅគេមកយួរមកបងដាក់ហាក់ដាម៉ានក៏បានកម្ពុជាក៏បានហើយដាក់អញចេញលុយឲ្យហើយចង់ឈួតអញចង់ឈួតអ្នកទាំងអស់គ្នាបាក់ចិត្តពេកចង់ឈួតផឹកក៏ប្តីគាត់នៅសម័យទៅរើបាន100,000ដុល្លារអញរំភើបមុនហ្នឹងមិនបាច់จะបាន100,000ដុល្លារទេនេះឲ្យតែមាន10000ដុល្លារសងជំនួសអង្គការកុំឲ្យបាក់ចិត្តអញសប្បាយចិត្តណាស់មាន10000ដុល្លារបងផ្ដាច់ហ្មងសងគេបាន2ខែហើយបងផ្ដាច់ហើយធូរទ្រូងណាដើរមួយគិតមួយដើរមកជាហ៊ានគិតមកជាហ៊ានស្រុងនេះកុំគិតច្រើន មានជីវិតមិនការតស៊ូកុំគិតខ្លីស៊ីលងនេះគឺជាមនុស្សម្នាក់ដែលរឹងមាំតាំងពីដើមទីមកហើយរឿងអ្វីក៏ដោយស៊ីលងនេះកាត់អស់ហើយកាត់និយាយថារឿងតូចរឿងធំស៊ីលងនេះហែលឆ្លងកាត់ឧបសគ្គអស់ហើយត្រូវចង់ចាំកុំបោះបង់ខ្លួនឯងចោលមហាជននិង fan មិនបោះបង់ឯងចោលទេស៊ីលងនេះអញ្ចឹងស៊ីលងនេះស៊ូឡើងណាមានរឿងអីក៏ដោយកុំបោះបង់ខ្លួនឯងចោលមានរឿងអីក៏ដោយក្រោយមេឃភ្លៀងមេឃនឹងស្រឡះហើយស៊ីលងនេះស៊ូបងប្អូន fan បងសំទោសចិត្តឈួតហើយចិត្តឈួតហើយពិបាកចិត្តពេកអ្នកទាំងអស់គ្នាដឹងអត់មនុស្សដែលពិបាកចិត្តខ្លាំងកាត់ជំងឺ depression គិតច្រើនណាគិតខ្លីអាចប៉ុន្តែស្រុកនេះមិនភ្លើទេបើអញបញ្ចប់ជីវិតខ្លួនឯងអនាគតកូនខ្ញុំនៅរៀននោះតើគិតយ៉ាងម៉េចហ៎គិតយ៉ាងម៉េចហើយព្រះរស់ខ្ញុំទាំងពីរនោះអ្នកណាចិញ្ចឹមបើបងប្អូនសិតតែក្រខ្សត់មានគោលចំហរឹងមាំជាងគេតែមីស៊ីលងនេះធ្វើឈួតធ្វើជាបានប្រាក់កម្រៃក្រន់មកផ្ញើទៅឲ្យលោកឪពុកអ្នកម្ដាយក្រន់ចិញ្ចឹមលោកឪពុកអ្នកម្ដាយសងគុណលោកតន់លោកនៅមានបច្ចុប្បន្នលោកនៅរស់លោកអាចមើលឃើញយើងលោកនៅហោបកើតចឹងទៅផ្ដល់ឲ្យគាត់រាល់ខែក្នុងនាមយើងជាកូនទៅសងកូនគាត់ទោះជាយើងសងគុណគាត់មិនអស់ក៏ដោយយើងសងគុណគាត់ទៅតាមធនធាននិងលទ្ធភាពរបស់យើងកុំចាំដល់មានច្រើនចាំយើងផ្ញើអត់ទេរាល់ខែ20ម៉ឺន20ម៉ឺន20ម៉ឺនថ្ងៃណាខែណាដល់ fan ផ្ញើឲ្យច្រើនសន្សាយសន្សំអត់ដាក់លុយមួយលុយចូលទេបងប្អូនអើយអត់ដាក់លុយចូលទេអត់ទេហើយបងអូនស្រីនឹងឲ្យផ្លិចអើយអូនអើយមានតែម្រាមដៃ10ទេបើអូនអើយថ្ងៃហ្នឹងសេកខ្លាំងណាស់លក់អត់ដាច់ទេចុះខែនេះខែភ្លៀងយើងមិនអាចហាមឃាត់ធម្មជាតិបានទេខែពួកគាត់ហើយអញ្ចឹងឲ្យគាត់បង្អោចុះបង្អោភ្លៀងមកចុះប្រោះព្រំចុះធម្មជាតិប្រោះព្រំស្រូវដំណាំប្រជាពលរដ្ឋយើងចុះប្រោះព្រំចុះតែសុំតែកុំខ្យល់កន្ត្រាក់ម៉ែអើយនិយាយមិនផុតមាត់ផងហើយណយប៉ើងសក់ក្បាលអញពាក់កាលនោះអាថ្ងៃនោះពាក់សក់ក្បាលតើប៉ើងទៅតាក់អាឡែងអាកន្លែងលបងអញ្ញាធរអប្សរាដែលគាត់ដាក់សួចដាក់សួនណោះធ្វើសួនណោះសួនធ្វើសួនទៅរើសក្បាលយកមកពាក់វិញចូលវាកន្ត្រកមកវឹបដល់អញចាប់ឆាត់មកខាងទៅចាប់ធុងមកខាងទៅខ្លាចវាទេធុងការ៉េមមកអត់ភ្លេចក្បាលថ្ងៃមើលចាប់តែឆាត់ខ្លាចវាហើយឆាត់ទៅក្តោបចាប់ឆាត់ចឹងទៅអត់បានចាប់ក្បាលមានអីក្បាលហោះទៅតាក់លបងអញ្ញាធរអប្សរាទៅយកមកវិញបោះដៃសើចចុយម្ដាយសើចវាថាហេបងឯងបើធ្វើអីមិនបានគេសើចអស់ចិត្តហ្មងហេហេអញធ្វើអីហែសើចហេអញប្រើអញសើចចុះអើយមើលភ្លៀងខ្យល់កន្ត្រាក់អញភ្លេចចាប់ក្បាលឲ្យមើលក្បាលអញពាក់មានអីក្បាលហើទៅរើសអាលាស់ទឹកឈុតអញពាក់មកវិញធម្មតាអញដៃផ្ដាយផឹកទឹកបដើស្ងួតកហើយចឹងបានថាបើគេបោះបង់យើងកុំបោះបង់ខ្លួនឯងត្រូវប្រាប់ខ្លួនឯងចឹងត្រូវរឹងមាំដូចចំណុចណាងើបចំណុចណាយើងធ្លាប់បាក់ហើយស្រុងនេះយើងធ្លាប់ហត់ហើយស្រុងនេះយើងធ្លាប់ហែលកាត់ឆ្លងកាត់អស់ហើយស្រុងនេះអញ្ចឹងពុះពៀបន្តទៀតគ្រប់ឧបសគ្គទាំងឡាយទាំងពួងពុះពៀទៅបងជួយចិត្តនិយាយត្រង់មិនថាតារាខាងអីបងអត់ស្គាល់គេទេភាគច្រើនមានតែ fan បងទេមកទិញការ៉េមអញ្ចឹងទៅពួកគាត់មកជួយទិញអីចឹងទៅគាត់ថាបងគាត់ហ្នឹងគាត់តារាអីចឹងទៅតារាខាងអីគេល្បីណាបងល្បីអីល្បីទៅបើអញស្គាល់គេផងមិនតាមដានគេអញតាមដានតែខ្លួនឯងជីវិតខ្លួនឯងអញតាមដាននៅឆ្នាំងបាយខ្លួនឯងអញមើលតែខ្លួនឯងមើលតែវីដេអូខ្លួនឯងរហូតដល់គេប្លុកអញចោលអស់ហើយហ្នឹងមានអីទៀតគេល្បីផ្ទុះមិនអីគេល្បីទៅសំខាន់អញស្គាល់គេទេហើយសុំទោសបងស្រុនីមិនដែលចេះនិយាយលេងណាគេល្បីគេតារា hip hop មកពីណាពីណី បងអ្នកតូចអ្នកធំអីបងជំទាវអុកញ៉ាអីមកជួយទិញបណ្ដើចឹងទៅឲ្យជេមួយคลิปចឹងទៅឲ្យលុយ4 10ម៉ឺន20ម៉ឺនអីចាយចឹងទៅកាលលើកមុននោះបងឯកឧត្តមជួននរិនឲ្យលុយចាយដែរនៅផងចេះព្រះអង្គចមបងឯកឧត្តមជួននរិនមេតបដល់មុតស្រួចមកអុចធុកនៅឡៃព្រះអង្គចេះព្រះអង្គចមមកអត់រំលងអ្នកគុណនិយមស៊ីលងនីណាអត់រំលងទេហើយឲ្យលុយស៊ីលងនីចាយទៀតបងជួននរិនណាខ្ញុំអរគុណបងសម្លាញ់អើយមេតបដល់អង្គអាចក្លាហានរបស់កម្ពុជាមេតបដល់មុតស្រួចមឹងម៉ាត់ចត់របស់កម្ពុជាគឺបងឯកឧត្តមជួននរិនណាមុខអំណាចមុខមើងមុំប៉ុន្តែចិត្តគាត់ល្អខ្ញុំឃើញមុខគាត់ហើយគាត់ញញឹមស្រស់បងជួននរិនញញឹមស្រស់ថតមួយស្រឿងនេះបាន2 3ប៉ុស្តិ៍ណែបងឲ្យលុយចាយមិនបាច់ផងមិនអីទេស៊ូស៊ូនិយាយតែប៉ុណ្្នឹងគាត់ប្រាប់ឡើងឡានចុះគេអ្នកធំនីមួយៗគេមិនមែនមកឆ្លៀតអុចធុកឲ្យអាងបានឡើងឡានទៅបំពេញកាតព្វកិច្ចប្រទេសជាតិវិញណាសុំទោសហើយមីស្លងនេះចិត្តនិយាយត្រង់ហើយមិនបានចូលអានខមមិនទេអ្នកទាំងអស់គ្នាអើយពួកអាសទូចទូចណាស់តើតបងបិទលកាឡាយហើយបងចុចមីក្រូទៅអ្នកខ្លះថាបងមិនបងអាចចេះរសេខសិនអូនហើយបងរសេខសិននឹងជួនកាលមីក្រូលោតខុសហ្នឹងអត់បានផលិតបច្ច័យមួយសារទៀតអញ្ចឹងទៅក៏វាលោតខុសទៅក៏សេខសិនខុសក៏បង្ហោះទៅអាសេខុសហ្នឹងទៅណាអាចដាច់ទៅអានដាច់អត់ទៅមុខម៉ែវិញនៅវាកំមកអញសូដូចឆោតសំខាន់ឲ្យតែមីស៊ីលងនីនេះវាអានដាច់ខ្លួនវាទៅវាចង់និយាយវាអត្តន័យអីមួយវាដឹងខ្លួនវាច្បាស់ហើយអញ្ចឹងវាអានដាច់ហើយអញ្ចឹងសម្រាប់អ្នកដតីទៅទៀតនោះដែលគាត់មើលអសខាប់សិនបងដែលបងតាសេនឹងអត់ដាច់ដោយសារតែគាត់ដោយសារតែបងតាសេខុសអញតាសេមិនត្រូវតួអសផងចុចមីក្រូវាលុតខុសឲ្យគិតមិនឲ្យវាទៅតាមដំណើររបស់វាទៅតាមដំណើរហ្នឹងអាណាអានដាច់អត់ទៅសំខាន់អញអាចដាច់អញអាចដាច់ខ្លួនឯងបិទការ live លេង TikTok បំបត្តិការ stress ថ្ងៃទៅមើលបំបត្តិការ stress លងនេះលេង TikTok ថ្ងៃជាតិនេះអត់រស់ទេថ្ងៃស៊ីលងនេះថ្ងៃអត់រស់ទេបិទការ live អញយ៉ាមើលលេង TikTok បង្ហោះចូល page ទៀតថ្ងៃរស់ទេស៊ីលងនេះជាតិនេះថ្ងៃរស់ទេ80ឆ្នាំទៀតបងតែហៅ fan បងណាតា fan ជួយទិញក្រែមបងផងអូនអូនឯងជួយទិញបងផងអូនតន់បងនៅរស់ពួកនោះពិសាច់ក្ដិលចឹងទៅអឺអាយដុតអាខ្លះណាវាប្រើអត់មានមើលក្បាលអញទេលវល់យូអត់មានមើលមុខអញទេហឺចេះទៅអញជួកាបងអត់បានផាត់មុខផាត់មាត់អញត្រឹមត្រូវមកពេលចឹងវាមើលស្គាល់ទេវាដើរចង់ជន់ក្បាលឯងវាមើលស្គាល់ទេតែបើបងជំទាវ fan ជួយទិញបងផងអូនឯងតន់បងនៅរស់បើថាអឺអាយដលអាខ្លះជីលមកហួឲ្យបកមកជួយទិញអាយដលវិញចឹងបានថាអូគុណបុណ្យណាដែលខ្ញុំសាងពីអតីតជាតិមុនឥឡូវនេះខ្ញុំក៏សាងនៅតទៅទៀតសាងទៅទៀតហ្នឹងហើយខ្ញុំធ្វើបានតាមធនធានលទ្ធភាពរបស់ខ្ញុំខ្ញុំធ្វើល្អខ្ញុំជួបតែអ្វីដែលល្អល្អជួបតែអ្វីល្អល្អទេបកមកជួយទិញទាំងក្រុមចឹងទៅអ្នកខ្លះអត់ជួយទិញទេឲ្យជួយជេរមួយคลิปពីរคลิปចឹងទៅឲ្យលុយចាយស្រឡាញ់ណាស់មុនឡើងឡានអីចឹងអោបថើបសពួកអ្នកមានអូនឯងមើលក្នុង account បងមានឯកឧត្តមលោកជំទាវអុកញ៉ាកាលមុននោះបងជំទាវនោះឲ្យ100ដុល្លារទុកក្នុងបញ្ជីខ្មៅហ៊ានចាយទេថតថ្លែងមកគុណបងហើយកាលបងលក់នៅកន្លែងពនាងជ័យពនាងចមលោកឪពុកអ្នកម្ដាយបងពេជ្រច័ន្ទមនីគាត់មកឲ្យធុកគាត់ឃើញស្លងនីតើលោកដាច់ដែរសួរនាំយើងណាធ្វើដល់តែឪពុកម្ដាយក្មេកឪពុកម្ដាយក្មេកនាយករដ្ឋមន្ត្រីប៉ុន្តែអត់វាអាងស្លងនីទេលោកដាច់ដែរក្មួយមើលឲ្យលុយចាយតិចឲ្យលុយចាយតិចអង្គរៈឲ្យលុយចាយ100000ក៏មកបេលើកដាក់លើលំឲ្យឲ្យសាច់ហ្នឹង ម៉ែឪបង្កើតប៉ាម៉ាក់បង្កើតរបស់បងពេជ្រច័ន្ទមនីមកមិនដែលម្លងទេឲ្យតែឃើញខ្លួននេះពួកខ្ញុំដឹងសាំងអីទេចិត្តមុនចឹងបានខ្ញុំខំប្រឹងសាំងបន្តទៀតមិនថាជាមួយអ្នកដតីទេអ្វីដែលខ្ញុំអាចចែករំលែកបានតិចថាខ្ញុំក្រខ្ញុំអត់អញ្ចឹងណាខ្ញុំជិះលមាក់ទៅខ្ញុំឃើញអ៊ំបងបងមីងមីងដែលគាត់សិនត្រីគាត់បោះសម្រាមតាមផ្លូវសម្បត្តិបរិស្ថានតាមដងផ្លូវសិនត្រីខ្ញុំអាណិតណាខ្ញុំជន់ទឹកក្រូចពួកគាត់ម្នាក់មកកំប៉ុងទឹកសុទ្ធម្ដបហ្នឹងហើយឲ្យគាត់ហូបទៅមានកម្លាំងអូយពោជ័យសັບសាតកាបានភ្លាមមូហូបអឹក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 ហើយឲ្យពោយើងសັບសាតកាណាណាអើយគ្នាគាត់មកក្រុមបោះគ្នាប្រហែលអ្នកគឺខ្ញុំឲ្យតាំងប៉ុណ្ណឹងអ្នកសួរថាខ្ញុំមានពេលវេលាត្រូវថតអត់ទេពួកខ្ញុំប្រញាប់ណាស់ខ្ញុំដឹងថាអ្វីដែលខ្ញុំធ្វើខ្ញុំនឹងទៅទេវតាមេឃដីដឹងឮខ្ញុំធ្វើអីខ្ញុំនឹងទទួលបាននៅផលល្អទាំងអស់នឹងតបស្នងខ្ញុំមកវិញនៅអតីតជាតិមុខទៀតចុះខ្ញុំដាក់ផុសទេអង្ការមហឹកខ្ញុំលក់នំមកកោខ្ទិះណាខ្ញុំដើរចែកបងបងអ៊ំគាត់សួរយើងគាត់សួរថានាងអាកោខ្ទិះហ្នឹងមកប្រអប់ម៉ានថាមកប្រអប់5000អ៊ំមានលុយហូបទេអញស្មានតែ2000អីតើអត់អីច្រកគាត់ផ្លឹបដាក់ទឹកខ្ទិះឲ្យមួយដាក់ល្ងឲ្យមួយពឹបដាក់ឈើ2 3ឲ្យគាត់ជូនគាត់ហូបដាក់ទឹកម្ដប់ឲ្យពីលើទៀតខ្ញុំជូនមិញឯងហូបជប់ពេះយើងសាប់សារកម្មថាមិញអើយកុំស្ពះមួយអីកុំស្ពះអីឲ្យតពោខ្ញុំមកខ្ញុំទទួលយកតែបើតែស្ពះខ្ញុំកុំខ្ញុំខ្លាចបាបព្រោះខ្ញុំក្មេងមិញឯងអ៊ំឯងចាស់ហើយឃើញសង្វេកម្ដាយគេម្ដាយយើងពួកគាត់ចាស់ចាស់ហើយគាត់ដាក់បោះសម្អាតនៅសិនត្រីណាអ្នកនរគ្នាសួរទៅហុកជាងអាខ្លះចិត្តអត់តណាត្រែតទៀតគាត់ថាបើគាត់នៅផ្ទះមិនដឹងរកអីអាណិតឲ្យហូបខ្ញុំមិនដែលផុសទេឃើញថាចិត្តអស់ថ្មអ្នកនរគ្នាអញ្ចឹងប៉ុណ្្នឹងហើយខ្ញុំមកនេះគឺខ្ញុំមកព្រោះថាឃើញវីដេអូខ្ញុំផុសយប់មិញហ្នឹងគឺ viral ខ្លាំងមែនតើផ្ទុះខ្លាំងមែនតើអញ្ចឹងបានថាខ្ញុំអរគុណណាស់ខ្ញុំមានតែម្រាមដៃ10លើកសំពះដែលខ្ញុំសូមឲ្យជួយសៀហ្នឹងមែនហ្វេនខ្ញុំសៀឡើងភ្លុកទឹកភ្លុកដីសៀខ្ញុំខឹងណាស់ខ្ញុំក៏បើសិនជាខ្ញុំមានលើសជ្រុះពាក្យសម្ដីមិនកប់បីដល់ប្រការណាមួយប្រើពាក្យមិនកប់បីទៅលើបងអាញាធរអប្សរាខន្តីអភ័យទោសដល់ស្លុងនេះផងទុកកំហឹងអត់បានខឹងពេកដាក់មកឈ្នះសិនទៅប៉ុន្តែអត់ជ្រៅចេះទេខ្ញុំក៏ដឹងខុសដឹងត្រូវដែរចឹងបើសិនជាប្អូនមានពាក្យពេចន៍ណាមិនកប់បីទៅដល់បងអាញាធរអប្សរាខ្ញុំសុំទោសបងខ្ញុំខឹងខ្លាំងពេកខ្ញុំមិនមែនមកចង់ចាញ់ឈ្នះអីបងទេខ្ញុំអរគុណច្រើនសម្រាប់ការលើកលែងនិងអនុគ្រោះខ្ញុំអត់មានអីទេខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើនបងប្អូនពុកម៉ែបងប្អូនសូមអ្នកទាំងអស់គ្នាជួបពុទ្ធពលទាំង5អាយុវណ្ណៈសុខៈពលៈបដិធនៈកុំបីឃ្លៀងឃ្លាតឡើយជួបតែសំណាងល្អជួបតែអ្វីដែលល្អបងប្រាថ្នាអ្វីក្នុងឆាកជីវិតសូមឲ្យបានសម្រេចដូចគោលបំណងអរគុណអ្នកទាំងអស់គ្នាអាយុវែង។